បងអើយមាននឹងបងទេក្បែរគេគេល្អឬអន់តែបើតាមបងសន្មតអូនច្បាំងជាសុំហើយពេលនេះបាត់ដំនឹងអូនឈឹងគ្មានលើសុំលេងឆ្លងឆ្លើយយ៉ាងមិញហើយបើត្រានត្រើយបងបារម្ភវេលាក៏ឡងបងនៅម្នាក់ឯងម្នាក់ឯងតែងចាំមើលអូនចង់ដឹងពីដំនឹងស្ងួនតើអូនសុខយ៉ាងណាចង់ដឹងពីសង្សារថ្មីស្រីចង់ឃើញទាំងជីវិតពេលនេះអូននៅទីណាតើដឹងទេថាបងនឹងមាននឹងបងទេអូនមាននឹងបងខ្លាំងទេស្ងួនតែបងវិញនឹងអូននឹងឡើងហូទាំងភ្នែកតាចង់ឲ្យវេលាត្រឡប់ណាចង់សូមអបអូនជាលោកចុងក្រោយតែគ្មានអកកងឡើយសូមបីត្រឹមតែគិតថាជួបអូនមាននឹងបងទេអូនមាននឹងបងខ្លាំងទេស្ងួនបើយើងអាចជួបជួនទុំអង្គួយបងលែងគិតអូនត្រូវការអ្វីក៏លះបងបងឲ្យគ្រប់យ៉ាងសូមបីជីវិតសូមត្រឹមអូនក្នុងចិត្តអើយបងថែដូចមុនមាននឹងបងទេអូនមាននឹងបងខ្លាំងទេស្ងួនតែនាំមកជូនលោកអ្នកដែរស្រួលនិយាយប៉ះប៉ើអូយចាប់ប៉ៃ
ខ្ញុំចង់ស្នោអូយអាដូចខ្ញុំអញ្ចឹងណានិយាយនិយាយតែពេលម៉ាយកុំនិតទៅកុំសេមែនណាព្រោះតែនិតចៅពេជ្រនឹងឯងអូយថ្ងៃនេះទៅមកតែម្នាក់ឯងចាំនេះប្រាប់ឲ្យជាមួយគ្នាឯងអាស្អីគេណែចៅពេជ្រចៃតែសុខក្រៃមានរហូតបានអនិច្ចជនឬក៏សង្សាអីមកជាមួយបាន2នាក់តែចៃមែនទេចាទេលោកយាយខ្ញុំជួយចិត្តជីវិតបែកនេះជាងអូអត់ដែរបាក់ខ្លួនអីនេះហើយមកលេងអីពញាក់អញ្ចឹងហ៎មិនចោលចរៈអាកូនក្មេងបងអីសោះហើយនេះបងកំពុងតែគិតដល់អីហ៎អូបងមានតែគិតដល់អីបងកំពុងតែគិតដល់ចំការស៊ូរបស់យើងនោះណាមើលចុះល្អណាស់ឆ្នាំនេះប្រហែលជាប្រមូលផលបានច្រើនហើយមើលទៅច្បាស់អត់តែគិតតែប៉ុណ្ណឹងឬជួយចង់បានន័យថាបងគិតអីទៀតគឺគិតពីរឿងប្រមូលផលកស៊ូបានច្រើនហើយក៏លួចគិតពីរឿងដណ្ដឹងប្រពន្ធផងលោកអីណែមនុស្សដូចបងណាគ្មានពេលទៅគិតរឿងចង់បានប្រពន្ធចង់បានអីនោះទេគ្រាន់តែឃើញចំការកស៊ូរបស់បងណាបានផលល្អបងសប្បាយចិត្តជាងចង់បានប្រពន្ធទៅទៀតឯណាមួយនៅម្នាក់ឯងល្អជាងគ្មានពេលឯណាទៅគិតរឿងចង់បានប្រពន្ធអីនោះទេខ្ញុំធំហើយណាបើអីលេងក្បាលខ្ញុំដល់អង្ការទៀតនេះហាខ្ញុំគ្រាន់តែប្រាប់ទេតាន់ខ្លួននៅកំឡោះគិតគូររឿងប្រពន្ធឲ្យហើយទៅក៏វាល្អដែរមែនទេណូតែម្នាក់ឯងល្អជាងបងមានពេលមើលថែម៉ាក់មើលថែប៉ាព្រមតែមើលថែឯងផងដែរវាជាជាងយកពេលទៅចែកឲ្យអ្នកដទៃអីឃើញបងឈមមើលចំការឡើងវាវក់បែបនេះសង្ស័យតែភ្លេចបាយភ្លេចទឹកឯងម៉ាក់ឲ្យខ្ញុំមកហៅបងញ៉ាំបាយអូព្រះឆឹងបងហូបគ្រៀងបាយផងបងសៃល្អតោះញ៉ាំបាយគូទៅរបស់ចៅខ្ពស់ណាស់ម៉ាក់យាយខ្លាចតែចៅហ្នឹងដើររអិលទេមកពីផ្ទះហ្នឹងផៃទុំតែសម្អាតជូតថ្មីជូតមិញទុំតែជូតមិញចាអហើយបោះទេអត់ល្អជាងនេះទៀតខ្ញុំស្ទត់ហើយអេអេអេមែនហើយចៅហើយចៅទៅបោះទេហើយក៏ខំប្រឹងរៀនឡើងស្រក់សាច់ស្រក់ឈាមស្រក់កឡោអស់លីងណែនេះមិនគិតពីខ្លួនទេអូមែនហើយខ្ញុំភ្លេចគិតថាខ្ញុំណាលៀងចាស់ឲ្យបើកទឹកចោលមិនស្រួលទឹកហូរមកខ្លាចអ្នកនាងតូចដើរទៅល្អខ្ញុំទៅបិទទឹកសិនមិនកុំមកទៅលោកស្រីហើយមកស្អីទៀតឯងផ្លេចយកវ៉ាលីចាប់ពេកយាយចង់សួរចៅថាលោកស្រីហើយនៅមួយទៀតមកទៅមកយកស្អីទៀតនៅមួយទៀតអូសំខាន់អីបលីនឹងសំខាន់អារឿងបិទទឹកតាមទឹកហ្នឹងណាអរគុណ
គ្នានៅលើអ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 ើលោកស្រីលោកស្រីជួយយួរម្នាក់មួយឡើងទៅលើឲ្យខ្ញុំផងលោកស្រីមួយលោកស្រីខំមួយអាលោកស្រីខំមួយធំមិនផងទេអូយថ្ងៃនេះលោកច្រើនមែនថ្ងៃនេះអឺយ៉ាងពេចអាអឺយាយទៅចង់សួរថាអឺចៅញ៉ាំស្អីបានជាសាច់ស្អាតហើយរាងរបស់ចៅឡើង slim យាយតូចនេះចង់បានរាង slim ដូចជាចៅហ្នឹងណាណាបងណាប៉ិតមែនហើយចៅយាយក៏ចង់បានរាងស្អាតសាឡូនដូចចៅអញ្ចឹងសង្ស័យចៅថាដល់ឫដែរនេះសម្រាប់ថាខ្ញុំឡើងទៅលើបានហើយណានេះអូខេតាតោះចៅតោះតោះកុំវិនិយាយពេកវាមិនខំយកបាលីទៅវាឲ្យឯងខ្លួនណាអូយអូយហើយយ៉ាមិញអើយហើយមិនក៏មិនទាន់ធ្វើជាឈើទៀតអូម៉ែរបស់ខោនឹងអូកាឡាដល់ណាទៀតអូយបាទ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 បងប៉ណ្ណឹងឈឺណាអ្នកឈឺគិតអាចជួយប៉ណ្ណឹងហើយអ្នកឈឺក្បាលគេដល់ខ្នងអូបាទបាទមិនដល់ទេអូយមិនដល់អូយអ្នកនាងពេចមកទុកអាឈើលោកតាទៀតអញ្ចឹងអើយមាននឹងបងទេអូនមាននឹងបងខ្លាំងទេស្មូនតែបងវិញនឹងអូននឹងឡើងមកទាំងផ្នែកតាមាននឹងបងទេអូនមាននឹងបងខ្លាំងទេនាំមកជូនលោកអ្នកដែរខ្ញុំមកលោកតាយ៉ាងមិនយ៉ាងម៉ានខ្ញុំពិតជានឹងវាប្រាក់សារិនខាងអូយរឿងនេះយាយក៏មិនដឹកស្មានទេណាចៅមែនធំតែមួយសប្តាហ៍សោះស្រាប់តែលោកតាលេងទឹកគ្នាបាយទឹកអស់លេងហើយរកឈ្មោះតែចៅចៅពេជ្រចៅពេជ្រមិនដាច់ពីមាត់ទេណាមែនចៅពេជ្រចៅឈប់ទៅបបទេបើអីទៅតែឈប់ទៅហៀមតែចៅចៅនៅជាមួយយាយតាបាត់មួយអ្នកណាចៅណាចាំធ្វើម៉េចទៅចឹងធ្វើដកដង្ហើមចិត្តមួយទៅណារៀបចិត្តមួយទៅអូមិនបានធ្វើធ្វើម៉េចអើទៅពួយទៅចេះអូយលោកតាតែងប់ទីអីអើឯងចាត់ចែងយើងមិនកាត់ប្រាក់ខែទេធ្វើមកតម្លៃកាត់ប្រាក់ខែមិននេះលោកតាសុំទៅតម្លើងប្រាក់ខែខ្ញុំបើមិនចឹងខ្ញុំធ្វើទៅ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 អូនញៀងពេចមកថាលោកតាកុហកឡើយណាហីនេះសោកជាមនុស្សចិត្តវឹកមែនណាចាសេចក្ដីថាម៉េចមិញឈឺបែបខ្លះត្រង់ទីធំអើចុះមិនថាអញ្ចឹងទៅថាចិត្តងប់មិញឥឡូវមកលោកតាធ្វើដកចង្កាមមកមើលតិចអេអេយតិចអើយនេះលោកតាមិនដៃងប់ទេអីមិនធ្វើមិនដូចសោះហ៎ហួយឯងដៃងប់អីអើអើយណាចាណាសុខសាន្តចាប់ពេចណាសន្យាជាមួយយាយណាថាចាប់ពេចមិនរត់ទេណាម៉ែមកចាចាំធ្វើចិត្តតែបានណាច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 ាំចិត្តតាមកនៅមកនៅអូខេដកចាំមកទៀតមួយនាទីដក5ដងអូយចាំហៅដកចឹងទៀតដាច់ឆោងប់ហើយថាធ្វើទៅມັນដើម្បីចៅទេអីលោកប៉ាមកយ៉ាងល្បងចាំទៅមកវិញអាយ៉ាចាំលោកអូវិញហើយនេះនេះក៏លោកតាងញ័រម្ល៉េះលោកតាងនេះអាយុត្រឹមតែ5ផ្លែសោះធ្វើដូចជា8ផ្លែអញ្ចឹងតាសំដែងហៀងញ័រតិចហើយខ្ញុំមកយាយពេលល្មមពីតារំភើបឃើញចៅបិទត្រឡប់មកហ្នឹងណាលោកតាលោកតាក៏មានប្រសាសន៍បែបនេះអីនេះលោកតាទៅសន្យាជាមួយចៅថាលោកតានៅជាមួយចៅរហូតណា
តាយល់ព្រមតានឹងនៅជាមួយចៅរហូតហើយពោតានឹកចៅខ្លាំងណាស់ហើយនៅផ្ទះនេះបាត់ចៅដូចសំឡេងស្ងាត់ចងំគ្មានជីវិតជីវ៉ាអីគេទេវាដូចជាគ្មានអត្តន័យនៅក្នុងជីវិតអញ្ចឹងផ្ទះនេះធ្លាប់តែឮសំឡេងចៅឮចៅនិយាយហើយដល់ពេលស្ងាត់អត់មានចៅអញ្ចឹងវាដូចជាយ៉ាងម៉េចទេផ្ទះនេះអញ្ចឹងចៅឈប់តាណាចៅតាណាសន្យាជាមួយតាកុំតាណាចៅតានៅជាមួយនឹងយាយតូចយាយធំនៅជាមួយតានឹងហើយណាចាលោកតាត្រូវតែរឹងមាំឡើងវិញណាតាបងអូយលោកបងស្រួលអារម្មណ៍ហើយចុះវាស្អីហ្នឹងអឺអត់អីហ្នឹងបងមិនមិនអង្គុយមកមកប៉ែវញ៉ាំបាយជុំគ្នាមកបាទអត់អីទេលោកស្រីជិះផ្សារបាយចាមិនទេមកអង្គុយហូបមកគ្នាមកគ្រាន់តែលោកស្រីឲ្យការងារពួកខ្ញុំធ្វើហើយនឹងឲ្យរស់នៅជាមួយលោកស្រីនេះគឺខ្ញុំសប្បាយចិត្តណាស់ហើយអញ្ចឹងអត់អីទេលោកស្រីខ្ញុំមិនហ៊ានស្មានដល់ថាហ្នឹងលោកស្រីខ្ញុំជិះផ្សារចាស់ភាសានេះមិនដែលចាត់ទុកតែឯងជាអ្នកក្រៅទេណាបាទខ្ញុំដឹងប៉ុន្តែលោកផោសិលានឹងអ្នកនាងធីតាទៅណាទៅលោកអូនិយាយអញ្ចឹងពេលឯងទៅតាមពួកគេទិញមើលស្មាននេះទៅហើយមិនទាន់ឃើញមកញ៉ាំបាយទៀតនេះបាទអញ្ចឹងខ្ញុំទៅតាមហ្នឹងសិនតាមមើលបាទបាទហើយមកយាយកោយូរម៉េចមិនធានតែទេអីអូនទាំងពីរអ្នកនេះឃ្លានឃ្លានហើយតាក្រឡាកូនញុចាំមកមើលមកបងគឺដោយសារបងសិលានឹងណាម៉ាឈរចាំចកាផ្លែកចកានឹងរត់បាត់ណែបិទកំបន្ទោសថាឲ្យបងទៅវិញគឺមកពីឯងនឹងដើមមើកគើមឬក្តាមវាអញ្ចឹងណែបើបងដើរតែម្នាក់ឯងវិញណាបងមកដល់ផ្ទះតាំងពីយូរមានបាយសឹងស្លាប់ហើយបានហើយចុះបកាយគ្នាទៅមកញ៉ាំបាយទៅមករៀបចំរួចហើយដល់ណាពងតែគ្នាផងញ៉ាំបាយតិចមកចឹងបើនិយាយទៅឈរទៅបាយមិនគិតរកបាយរកទឹកអីទេហ៎ញោមក្រែងចិត្តឲ្យលោកផងញោមអត់ស្លប់ហូបបាយលើតប់ផងអើតើគឺហូបតាមប្រឡងហោដងហូបក្រៅមួយកម្មកោកម្មកោនេះខ្ញុំហ្នឹងហើយរំភើបមែនតើនេះគឺអ្នកនៅក្នុងផ្ទះនេះមិនបានទៅពេលត្រឹមតែជាកម្មកោនោះទេណាទៅពេលដូចជាក្រុមគ្រួសារអញ្ចឹងដោយសារតែពេលនេះព្រោះនៅក្នុងគ្រួសារនេះយូរណាស់ហើយហើយណាមួយពេលជួយមើលថែអង្ការមើលថែផ្ទះអញ្ចឹងហើយបើគ្រប់គ្នាឆ្លាញ់ពេលដូចសាច់ឈាមមកកើតអញ្ចឹងពេលនិយាយមកថាប្រកាន់បណ្ណៈប្រកាន់អីតែនិយាយចឹងធ្វើស្អីមក
ង្គុយញ៉ាំបាយមកខ្ញុំសប្បាយចិត្តដែលអ្នកផោប្រផធំលោកស្រីធំមានគីតាទាំងអស់គ្នាឆ្លាញ់ចិត្តខ្ញុំមែនតើអាវាហូបបាយលើតុកអីហ្នឹងនេះមិនមែនជាចរិតខ្ញុំហ៎បានស៊ីដីដីដីមួយកម្មកោអីហ្នឹងនេះរងនេះរងឆ្ងាញ់ហូបឲ្យហូបបានអញ្ចឹងប្រផជួយភាសាខ្ញុំគេថាតែមើលការងារខាងក្រោយតិចតាមតែចិត្តទៅអញ្ចឹងបានហើយតោះញ៉ាំទៅកូនគេនឹងតែប៉ុណ្្នឹងឯងហៅពេលណាមិនដាច់ញ៉ាំជុំគ្នាទេតោះញ៉ាំទៅអញ្ចឹងកូនញ៉ាំហើយញ៉ាំនេះញ៉ាំហ្នឹងបាទអូនខ្លាចបងចំណងនេះបាទត្រៃសាក់ខ្លួនគាត់ហើយញ៉ាំទៅទេត្រៃនឹងចំណងនេះចេះដូចខ្លួនឯងទេអីការហត់ផងបាយសាញ់តែម្ដងកំថាឡើយបបសំបីតែទឹកមួយដំណក់ក៏លោកតាលេបបញ្ចូលដែរតែបាយជិះឃើញសេចពេចមកដល់ភ្លាមដូចឆ្នាំហ្នឹងស័កសិទ្ធហើយធ្លាក់មកពីលើមេឃមានកម្លាំងព្រឹសតែម្ដងហើយលោកបងមែនហើយលោកបងតាមែននេះដូចមានជីវិតថ្មីអញ្ចឹងខំផ្សាយបានច្រើនណាស់លោកបងចាស់ពេចខំមកចុកហើយខំផឹងតើជួបបងខំប្រឹងហើយតើព្រោះថាខ្លាចមិនបានមើលមុខចាស់ពេចយូរហ្នឹងណាលោកតាកុំនិយាយបែបនេះអីខ្ញុំមិនចូលចិត្តនោះទេហើយស្ដាប់ទៅអពមង្គលណាមិនអីទេណាចាយតាជប់និយាយក៏បានដែរតាខំប្រឹងហូបឲ្យបានច្រើនដើម្បីនៅមើលចាក់ពេជ្រឲ្យបានយូរហ្នឹងណាខំប្រឹងណាស់លោកតាចិត្តអស់ហើយនៅសល់តែមួយម៉ាត់ទេហើយចាំដល់ឃើញទេផ្លុកផ្លុកតាមម្ដងនេះលោកយាយធំលោកយាយតូចនេះឆ្នាំមានតែមួយគ្រាប់ទេអូមែនហើយមានតែមួយគ្រាប់ទេចៅឆាប់ឲ្យលោកតាលេបឆ្នាំនឹងទៅអាងឲ្យលោកតាបានទៅសម្រាប់ផងចាំអីទេចុះឆ្នាំហូបរាល់ថ្ងៃឲ្យមិនបាច់បានទេអូយលោកបងឆ្នាំល្អគេលេបតែមួយគ្រាប់ទេវិជាណាមាននឹងបងទេអូមាននឹងបងខ្លាំងតែស្ងួនតែបងវិញនឹងអូននឹកឡើងមកទាំងផ្នែកតាមាននឹងបងទេអូមាននឹងបងខ្លាំងតែនាំមកជូនលោកអ្នកដែរតែហ្នឹងសាតែល្មមសាតែសាទៅដូចជាមានអារម្មណ៍មួយដេកមិនឯងចាពេជ្រអើយយាយតូចចង់ទៅដេកសិនឯណាចាលោកយាយ
យាយក៏អញ្ចឹងដែរអត់ល្ងួយប្រមាណយប់លពលតែលបងឈឺហើយយាយរហូតសម្រែកឯណាព្រោះស្អែកយាយត្រូវគ្របទៅមើលហាងទៀតលោកយាយតបងមិនទៅសិនណាលបងណារីត្រីសួស្តីរីត្រីសួស្តីហើយចាំលោកយាយចាំបាច់មើលតាលោកយាយវិញមើលដៃហើមប៉ុនពីងឡើងចង់ទៅប៉ែតអស់ហើយមានណាគេចាប់អារម្មណ៍នេះនេះគិតអាណិតផៃខ្លះហេអ្នកណាថាចាំខែនេះយើងដំឡើងប្រាក់ខែឲ្យឯងជាធ្នូដែលឯងធ្វើការបានល្អហើយក៏ជា make up ដល់ពូកាយមែននេះណាគេហៅថាអ្នកបំរើដល់កំពូលគ្មាន2អូយលោកយាយទូនេះអស់កូនចាតែប៉ុណ្ណឹងលែងចាំឈឺអីហើយចាំយើងឲ្យថ្នូវឯងព្រោះអូនម៉ាលីនតែបានជន់ដៃឯងឡើងទៅប៉ែតហើយជួមអូយចាំយើងជូនកាដូជារង្វាន់ណាមានកាដូទៀតអញ្ចឹងហ៎លោកយាយធំអូយយាយធំមកឡែនថាឲ្យហើយដែរកាលាពេកពីកាលអូយហើយចាំលោកយាយគិតថាឲ្យឥឡូវនេះមួយយ៉ាងណាអញ្ចឹងក៏បខំម៉េចាំស្អែកស្អែកអូស្អែកព្រឹកអូយញោមម៉ាបងឲ្យតម្លេឆាប់ភ្លឺទេនេះព្រោះចង់ឃើញកដោដែលលោកយាយធំឲ្យថាជាស្អីទៅណោមិនអីទេចៅពេជ្រតាបានធូរហើយទៅសម្រាកទៅណាកាប៉ះជាអីមែននេះមិនអីទេអរគុណចៅច្រើនហើយអញ្ចឹងខ្ញុំសុំទៅសម្រាកមុនណាលោកតាតាចាចូលសម្រានគឺលើកដៃលើកជើងបន្តិចចាស់ហើយឲ្យវាមានកសែឈាមរត់បន្តិចនឹងណាចាយលោកតាចាយតាំងហើយណា Good night ម្ដងទៀតលោកតាGood night the same ចាយបីបាយកាអូយចាក់ពេជ្រនេះចេញទៅហើយលាហើយមិនក៏ចូលមកវិញទៅកើតដែរអើយពេលនេះចៅរបស់តាត្រឡប់មកផ្ទះវិញហើយយេ
នេះសบายចិត្តជាងចាញ់ទេអូនសេត្រូវតែញ៉ាំបងលោកយាយធំលោកយាយតូចក្រែងប្រាប់ថាមួយគេហ្នឹងមិនមិនតន់សម្រាប់អញ្ចឹងអឺណែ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 នេះអូគឺយាយចង់ញ៉ាំទឹកដោះគោទៅយាយមករកទឹកដោះគោឥឡូវយាយញ៉ាំហើយហើយអញ្ចឹងអញ្ចឹងយាយយាយយាយចង់ទៅសម្រាប់អីណាចៅតែចង់ចាណែណែចៅពេជ្រយាយក៏អញ្ចឹងដែរយាយធំចុះមកខាងក្រមមើលថាតើខាងក្រមហ្នឹងវារបៀបរៀបរយអីហើយឬនៅឲ្យផៃបាត់ភ្លើងព្រោះឥឡូវកម្ដៅនៅពិភពលោកយើងនេះអូយវាកើនកម្ដៅខ្លាំងណាស់បាននិយាយមកប្រាប់ខ្លាចអេផៃភ្លេចណែយាយទៅសម្រាកសិនហើយណាជិះទៅសម្រាកចាំទៅផៃទៅណាដែរគឺទៅបាត់ភ្លើងហ្នឹងណាអ្នកនាងតូចអូផៃទៅឆុងកាហ្វេខ្ញុំមកកែមកអូយអ្នកនាងតូចនេះហ៎យកបែរហ្នឹងចង់ញ៉ាំកាហ្វេមិនគិតថាតែកេងទេហើយអឺខ្ញុំមិនទាន់ងួយកេងទេហើយកន្លែងដែលខ្ញុំកំពុងអង្គុយនេះគឺវាពេលថ្ងៃសម្រាប់ខ្ញុំខ្ញុំមិនទាន់សងខ្លួនក៏បានទេអឺអ្នកនាងតូចចាមិនទាន់ងួយប៉ុន្តែផៃហ៎អូអង្គុយហើយទៅឬក៏អត់ចាទៅតបាក់ទៅចាលោកយាយធំនិងលោកយាយតូចនិងលោកតាដូចជាផ្លែផ្លែយ៉ាងមិនដឹងទេឬក៏មកពីខ្ញុំខានជួបពួកគាត់យូរពេកបងកែទៅក្នុងដងអញ្ចឹងយ៉ាទៅជួយអញយកស្មានហ្នឹងឲ្យចេញមកដែរក្តរុកដេកខ្លួននេះអីទេអីហ่ะគឺដេកវិញលក់ហ្នឹងមកទៅដេកលក់ស្មោពីភ្នែកហើយនឹងខួរក្បាលវាមិនព្រមឆាក់ការគ្នាដេកលក់សង្ស័យតែមានស្នេហាមកអឺគួតអូយខ្ញុំមានស្នេហាមកពីណាមកមានអ្នកណាគេមកស្រឡាញ់មួយស្រីដូចខ្ញុំទេនេះណាមនុស្សយើងក៏ប្រុងណាទេវតាចៃមកហើយគឺទៅតែមានគូរៀងៗខ្លួនគ្រាន់តែមិនទាន់ដល់ពេលជាសេចក្ដីគួរអស្ចារ្យដូចជាឯងទាំងខ្វះគេអ្នកស្រឡាញ់នោះចូលបងប្រុសហ៎បងថៃទេណាដល់គូ
អាយ៉ាតាចាស់នៅកំឡោះរហូតដល់ពោះម៉ាយម៉ាក់ហើយនឹងប៉ាប្រកបជាខូចចិត្តស្លាប់ទេអើយកាយឌឺដងណាឯងនេះទៅអាកាសធាតុជាក់ណាល្មមទៅដេកទៅពួននេះហើយទៅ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 ចូលចិត្តតែបារម្ភពីគេតែមិនដែលខ្វល់ពីខ្លួនឯងបងប្រុសអេទីតាអាបងក្បាលខូចទៅល្មមទៅដេកទៅទៅទៅបងបញ្ជាទៅទៅកាន់ទៅឲ្យទៅផងទៅទៅជួយស្ដីបងល្អបងប្រុសគេទៅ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 ស្អប់ចរិតនៅតែក្មេងចេះធំចឹងបងគ្មានអ្នកណាមកស្រឡាញ់ចាប់តាមបងមាននឹងបងទេអូនមាននឹងបងខ្លងទេស្ងួនតែបងវិញនឹងអូននឹងឡើងហូទឹងភ្នែកហាមាននឹងបងទេអូនមាននឹងបងខ្លងទេនាំមកជូនលោកអ្នកដែរណែអញចេះណាមិនមានសិទ្ធអីប៉ះតុក្កតាយើងខ្ញុំឃើញវាជ្រុះមកពីលើផ្ទះទៅខ្ញុំរើសមកចង់ធ្លាក់មកពីណាក៏ដែរក៏ឯងមានសិទ្ធិមកប៉ះតុក្កតាយើងទេដឹងវាស្អីទេប្រហែលជាប្រឡាក់តុក្កតាយើងអស់ហើយមើលទៅស្អីគេខំរើឲ្យឲ្យមិនអរគុណទេបាយជាមកស្ដីបន្ទោសឲ្យទៀតក្មេងស្រីស្អីគ្មានសជីវធម៌ក្នុងខ្លួនសោះនោះប្រុសឯងមើលងាមនុស្សស្រីទោះតែបណ្ដឹងឲ្យមើលទៅអូយតែមិនចាហើយនឹងកើតអីនឹងអូអឺហេមិនក៏ចៅធ្វើអីទៅលើបងទៀតហើយហ្នឹងណាយ៉ាងម៉េចហ្នឹងអាចៅយ៉ាងម៉េចហ្នឹងអត់អីទេពួកកូនល្អិលជើងដួលខ្លួនឯងតាកោះហាក់ត្រូវខ្ញុំច្រានបន្តិចសាំងធ្វើដួលខ្ញុំដឹងជាប្រុសស្អីទេគ្នាកំឡាំងក្នុងខ្លួនចាពេកធ្វើអញ្ចឹងមិនល្អទេណាតាឆាប់សុំទោះបងព្រៀនតើតាចៅល្អណាសុំទោះបងសិលាទៅអត់ទេខ្ញុំមិនសុំទោះទេខ្ញុំអត់បានខុសទេចាំពេកទោះបីមិនខុសបងទេក្បែរគេគេល្អឬអន់
តែបើតាមបងសន្មតអូនច្បងជាសុំហើយពេលនេះបាត់ដុំនឹងអូនឈឹងគ្មានលើសុំលេងឆ្លងឆ្លើយយ៉ាងមិញហើយពេលត្រានត្រើយបងបារម្ភវេលាក៏លងបងនៅម្នាក់ឯងម្នាក់ឯងតែងចាំមើលអូនចង់ដឹងពីដុំនឹងស្ងួនតើអូនសុខយ៉ាងណាចង់ដឹងពីសង្សារថ្មីស្រីចង់ឃើញទាំងជីវិតពេលនេះអូននៅទីណាតើដឹងទេថាបងនឹងមាននឹងបងទេអូនមាននឹងបងខ្លាំងទេស្ងួនតើបងវិញនឹងអូននឹងឡើងអូទាំងភ្នែកតាចង់ឲ្យវេលាត្រឡប់ណាចង់សូមអបអូនជាលោកចុងក្រោយតែគ្មានអស់កាំងឡើយសូមបីត្រឹមតែគិតថាជួបអូនមាននឹងបងទេអូនមាននឹងបងខ្លាំងទេស្ងួនបើយើងអាចជួបជួនទុំអង្គអ្វីបងលែងគិតអូនត្រូវការអ្វីក៏លះបងបងឲ្យគ្រប់យ៉ាងសូមបីជីវិតសូមត្រឹមអូនក្នុងចិត្តអើយបងថែដូចមុនមាននឹងបងទេអូនមាននឹងនាំមកជូនលោកអ្នកដែរចិត្តល្អធ្វើការក៏បានល្អដែរប៉ុន្មានហើយចៅគេមិនរោអ្នកម្រើណោះឲ្យស្អាតជាងនឹងតិចទៅមិនបានតោះតោះចៅនាំគ្នាឡើងទៅសម្រាប់ទៅជិះវៀងកុំឲ្យភ្ញាក់ផ្អើលពីរឿងអីមួយទៀតណាចៅមកជ័យជូនចៅដល់បន្ទប់តែម្ដងជ័យទៅតែពីរនាក់ណាមកចៅចាប់យ៉ាយបន្តិចថ្ងៃក្រោយឃើញទេ
មកអត់ប្រាប់ផងអត់ដឹងឈួតចឹងខ្លួនអីនេះវាគ្រត់ដល់ខំប្រឹងពកឲ្យវាគ្រត់ឡើងយកមកសើស្អីមកលៀបអំពុកឲ្យពេញខ្លួនណាដឹងថានាងមកគុញភ្លើងអើបាត់ភ្លើងចាក់មុំណែប្រាប់ឲ្យហើយទៅតែខ្ញុំនេះនៅជាមួយមកគ្រៀបអីរាល់ថ្ងៃណាខ្ញុំនៅខ្លាចនៅភ័យម្ដងហើយតម្រន់តែអ្នកនាងទៅមកអញ្ចឹងម៉េចហ่ะលួសព្រលឹងយប់នេះពេកក្ដួលហមម្ដងទៅឈួតណាអូព្រលឹងពូដាក់ឲ្យចូលពោះខ្ញុំអ្ហាចូលពោះអ្នកនាងឈួតឈួតអញចង់ខ្លាចដែរស្អាតទីកណ្ដឹងខំប្រឹងរៀននេះក៏បើកភ្លើងចោលណាដឹងមកមកគេប្រាប់គេអឡូនីតានឹងពេចគេត្រឡប់មកបោះទេវិញហើយថាម៉េចនឹងពេចត្រឡប់មកវិញហ៎នេះឯងមិនបានមិនដឹងខុសទេណាមិនខុសទេលោកយាយតូចលោកយាយធំណាខំមកប្រាប់យើងនឹងខ្លួនឯងហ្មងលឺថានឹងពេចលែងត្រឡប់ទៅវិញហើយល្អអញ្ចឹងចាំគ្នាទេទៅប្រាប់ចៅអ៊ូសិនហើយយើងទៅផ្ទះពេចទាំងអស់គ្នាស្មានតែលែងត្រឡប់មកវិញហ៎តាចាំមើលកលុកនឹងឯណានេះម្ដងចង់ទៅណាចង់ចេញទៅក្រៅទៀតហើយមែននេះមើលកុនធ្វើសក់ស្ទីមម៉ាសាមុខនិងស៊ីត្រាទៅមួយណាឲ្យប្រកាសទៅនេះអូនក្បាលខូចផ្លែជីវ៉ាហូមដងណារីមរាបងតាមិនទាន់ទេឯជើតិចទៀតនឹងចៅក៏ដូចគ្នាចៅទៅជាចាស់ហើយបាត់បង់ជីវិតទៅទៀតដែរមានអាណាស្នងតកូលហើយគ្រប់សម្បត្តិយើងខំប្រឹងរកទាំងអស់គ្នាដែលជាគេមកដល់បោះយាយតានេះធ្វើយ៉ាងម៉េចទៅអាចៅគិតយ៉ាងម៉េចទៅអញ្ចឹងតែខ្ពស់តែម្ដងអូយចៅពេជ្រនេះវាក្លុកយើងតែម្ដងហើយហើយចៅពេជ្រណាចៅពេជ្រខ្ញុំថាអើយអ្នកនាងពេជ្រណាពិតជាមានយាបមែនហើយយ៉ាងម៉េចនេះយើងកំពុងតែពិបាកចិត្តផងឥឡូវរឿងហ្នឹងបងទៅអូនមាននឹងបងខ្លាំងតែស្ងួនតែនាំមកជូនលោកអ្នកដែរនេះតាខំមកទៅស្អីអាឡូចាអាឡូចាអូនេះចាតែបានទទួលដំណឹងពីអាពេជ្រហ៎ហ៎ពីពេជ្រពីពេជ្រព្រមរៀបការចាប់ដីហ្នឹងមែនទេអត់ទេចាតែពេលនេះអាពេជ្រវាមកស្រុកខ្មែរវិញអូនេះរឿងនេះពិតមែនអត់នេះតាចាពិតពេលនេះខ្ញុំហើយនៅដល់លីកំពុងរៀបចំទៅទាំងពេជ្រឯងចាមានចំណាប់អារម្មណ៍ទេអ្ហ៎អូខេអូខេឥឡូវចាំតិចណាចាំចេញតែឥឡូវហ្នឹងអូខេបងប្រុសហ่ะពិតជាកំពូលបងប្រុសដែលយកចិត្តប្អូនលេខ1មែននេះខំតែចាំឯងបីបាច់ថារសាតាមបន្តូចបន្តពីអត់តាមមករឿងអីដែលបងមិនដឹងពីចិត្តឯងនោះឥឡូវហ្នឹងសម្រេចថាទៅណាឲ្យប្រកបបងមិនប្រាប់បងឲ្យច្បាស់ទេមិនអាចជិះប្រទេសនេះបានទេគឺណាក់ខេតស៊ីត្រៃហ្នឹងហ่ะបង
ស៊ីត្រៃណាពួកកែណាអាកាស៊ីត្រៃហ្នឹងណាគង់មានថ្ងៃណាមួយគេវាយបាយបាត់ហ្នឹងទៅទុកមាត់នេះស៊ីមាត់ទៅអូយបងខ្ញុំទៅស៊ីត្រៃរឿងល្អល្អតាអត់មានប៉ះពាល់ដល់ណាគេខ្ញុំហ៊ានធានាតែពេលនេះហេខ្ញុំសុំលីបងឯងទៅសិនហើយពួកខ្លាចទៅមិនទាន់មកនិយាយយើងសំខាន់ណាមើលទៅចរិតដូចជាមិនធំសោះអញ្ចឹងតើបានជាគ្មានណាគេប៉ែតតែនោះបើបែបនេះរហូតសង្ស័យទៅនៅសាយកាហ្នឹងទៅចាំជួយចាំតែយើងមិនចង់ជួយចៃចៃពុំតែឃើញណាចាប់ចាប់ល្អណាតែបីកម្មគឺទេនេះចៃទៅចាក់ស្បនេះឡើងហើយបាត់តែតែតែអូយនឹកតែអូយនឹកណាស់អូយនេះនឹកតែឯងយើងទៅចេះដឹកណាអូយនេះបិចនឹកណាស់ចាអូនវិលលឺណល់ឯងចាំពួកចៃចៃនឹងសុំអញ្ជើញសន្ទនាតាមស្រួលរបៀបនឹករលឹកគ្នាទៅណាចំណែកយាយទាំងពីរសុំទៅច្រាមបាយចំណែកចៃនំគ្នាសบายចត់នេះយាយមិនរលឹកខ្លាំងណាស់តោះនិយាយទៅសិនណាមកបងតោះតោះនិយាយពេកអូលីហាក់ទៅអូយឡើងបាទទៅលោកតាចាំឆាំងនៅកោបីផ្ទះតែប្រពន្ធមិនទាន់លៀងផងទៅក៏ទៅទៅចាំលោកបងឆាប់ណែឆាប់បានកិច្ចស្វាគមន៍កិច្ចប្រជុំទៅលោកបងមែនហ្នឹងឯងបងគុំបណ្ដាយពេលយូរពេកនាំទៅសាំទេនេះលោកតាមានរឿងអីមែននេះមានចាយហើយសំខាន់ទៀតនេះខ្ញុំមើលមុខលោកយាយទៅលោកយាយធំនឹងលោកតាចង់វិលមុខហើយនេះឆាប់ញញែមមកលោកតាមានគឺទំនាក់ទំនងក្នុងសង្គមលោកថាចៅត្រូវតែចាប់ផ្ដើមប្រឡូកក្នុងសង្គមនេះឡើងវិញហើយនេះលោកតារាល់ថ្ងៃនេះខ្ញុំមានទំនាក់ទំនងក្នុងសង្គមតែមិនថាសង្គមនៅក្រៅប្រទេសនិងនៅក្នុងស្រុកនោះទេខ្ញុំមានអស់ហើយតែលោកតាងាយចំចំតែម្ដងតាចំចំហ្នឹងទៅឥឡូវហ្នឹងហើយចាក់ពេជ្រ
តាក៏មិនចង់អូបន្លាយវែងឆ្ងាយតទៅទៀតដែរតានិយាយតាមត្រង់តែម្ដងណាហើយលបងនិយាយត្រង់តែម្ដងតានិយាយចង់ចង់ទៅកុំគិតវែងឆ្ងាយចៅនិយាយហើយថាទំនាក់ទំនងមានអស់ហើយនៅក្នុងសង្គមតែមានអត្តនៈទំនងពិសេសនោះគឺចៅមិនគាត់មានទេគឺទំនាក់ទំនងរវាងស្រីហើយនឹងបុរសគឺទំនាក់ទំនងស្នេហាហ្នឹងណាថាម៉េចលោកតាទំនាក់ទំនងស្នេហាហ្នឹងហើយចាក់ពេកអចៅធំហើយហើយចៅមានទំនាក់ទំនងគ្រប់យ៉ាងតែនៅអាចំណុចពិសេសហ្នឹងចៅមិនគួរមើលរំលងទេណាចាណាលោកតាប៉ុណ្្នឹងឲ្យលោកតានឹងមិនយល់ទេខ្ញុំទៀតមែនទេតែនេះចៃកុំចេះចេះពេកព្រោះតែចៃដឹងថាអ្នកយាយតូចយាយធំនឹងតានេះយល់ពីចៃនឹងឲ្យបានចង់ហើយចៃមកនេះចង់បញ្ជាក់ថាចៃហុំពេញបីហើយហើយគឺត្រូវការមានទំនាក់ទំនងស្នេហាព្រោះថាចៃរៀនចប់មហាវិទ្យាល័យមានសញ្ញាបត្រកពេញបន្ទុកទៅហើយហើយម៉េចក៏ចៅមិនព្រមគិតរឿងហ្នឹងឬមួយក៏ចៅមិនចង់ឲ្យតាមានចៅភាសានឹងគេទេអ្ហាចៅពេជ្រមែនហើយសំបីតាជាក៏ចង់បានចៅភាសាទេណាចៅពេជ្រមែនហើយចៅពេជ្រល្មមតាំងចិត្តឲ្យបើកបេះដូងឲ្យតលីឯងយកបរោះណាមកទុកក្នុងជីវិតអូយធ្វើការងាររួមគ្នាតែម្ដងទៅណាចាស់ប៉ាលោកយាយធ្វើមិនងារទូចនេះខ្ញុំមិនយកបរោះណាមកពាក់ព័ន្ធជាមួយនឹងជីវិតរបស់ខ្ញុំទេហើយបរោះទាំងនោះក៏គ្មានការស្រឡាញ់ដែរគេមើលឃើញតែផលប្រយោជន៍ក្នុងផ្ទះយើងតែប៉ុណ្ណោះមាននឹងបងទេអូនមាននឹងបងខ្លាំងទេស្ងួនបងវិញនឹងអូននឹកឡើងមកទឹកភ្នែកថាមាននឹងបងទៅអូនមាននឹងបងខ្លាំងទេនាំមកជូនលោកអ្នកដែរចាក់ពេកចៅឃើញតាតាំងពីតាសក់ខ្មៅឥឡូវតាសក់សតាចាស់ហើយចូលបើតាស្លាប់បាត់បង់ជីវិតទៅហើយគ្មានអ្នកណាគេគ្រប់គ្រងទ្រព្យសម្បត្តិនេះផ្ទះយើងស្អីស្អីទាំងអស់នេះហើយគ្មានអ្នកណាបន្តវងតកូលតើទ្រព្យសម្បត្តិទាំងអស់នេះវាទៅជាយ៉ាងម៉េចអាចៅពេជ្រតើយាយធំចាំបើយាយចាស់ទៅលែងមានជីវិតរស់នៅតើមកអ្នកណាមើលថែចៅអ្ហ៎ចុះយាយតូចគ្មានជីវិតណាឋិតថេរទេណាចៅចឹងទៅឲ្យខ្ញុំជាអ្នកគ្រប់គ្រងក្នុងផ្ទះនេះមកខ្ញុំនៅប្រុសក៏អាចធ្វើបានដែរឥឡូវឃើញយាយតូចយាយធំហើយតានេះពីមុននៅក្មេងចាស់តិចទៀតបាត់បង់ជីវិតទៅហើយចុះតិចទៀតហ្នឹងចៅក៏ដូចគ្នាចៅទៅជាចាស់ហើយបាត់បង់ជីវិតទៅទៀតដែរចុះមានអ្នកណាស្នងតកូលហើយទ្រព្យសម្បត្តិយើងខំប្រឹងរកទាំងអស់គ្នាដែលជាគេមកដល់បោះយាយតានេះធ្វើយ៉ាងម៉េចទៅអាចៅគិតយ៉ាងម៉េចទៅចឹងតែដាច់ពួកតែម្ដងទៅក៏សម័តឯនឹងសយកទៅព្យាបណ្ដើក្មេងកព្រាជន់ក្រៃក្រអាយរត់ខ្លះទៅទៅតែខ្វល់ធ្វើអីទៀតមកចៃមកចៃអត់ទេបងមកទៅមកអូនកែរៃណាមួយនឹងតែណាណៃ
បងបងអីទេបងនេះបងនាងមិនទេបងគាត់និយាយធ្វើអីឲ្យលោកតាប៉ះពាល់ដល់ផ្លូវចិត្តហើយឬមួយក៏ព្រោះតែរឿងមិនព្រមយកប្តីចៅប៉ាចៅវិញឆ្លងទៅចាស់ចៅប៉ាខំទៅចៅប៉ាគាត់ថាខំយកប្តីក៏ខំដែរអូយចៅពេជ្រនេះដោយសារតែលោកបងណាបាក់ចិត្តដោយសាររឿងចាប់ពេជ្រនឹងមិនព្រមយកយកប្តីនឹងបានជាប៉ះពាល់អារម្មណ៍របស់លោកបងនឹងណាមែនទេចាប់ពេជ្រអ្នកនាងចង់ធ្វើជាកូនអកតញ្ញូមែនទេបើសិនជាខ្ញុំវិញខ្ញុំយកប្តី3 4ណៅលោកតាពិបាកចិត្តទេមើលចុះលោកតាចាប់ពេជ្រហើយបងទៅណាលោកតាប្រកាសជាស្លាប់បានមើលចាយយីមើលចុះយូអារម្មណ៍នឹងលោកបងនិយាយតើនិយាយធំដល់លោកតាទៅវត្តតែម្ដងទៅឡើយទៅវត្តទេហៅឡើងទៅវិញអត់ទៅវត្តតែម្ដងទេដូរមកយឺតហ្នឹងមែនទេនាងតូចបាត់ចែចែនេះខ្ញុំកំពុងតែគិតគិតអីតែគិតទេអាយពីញ៉ានេះគិតថាលើលោកនេះមានមនុស្សប្រុសដែលស្មោះជាមួយនឹងស្នេហានោះប្រុសអីក៏សង្ហាមហ្នឹងនេះអូ my god អញ្ចឹងហើយដូចគ្នាចូលចិត្តអាយជឿថាក្នុងលោកនេះមានមនុស្សប្រុសដែលស្មោះនឹងស្នេហាអត់គឺមិនដឹងដែរតែតាមជីវិតជាក់ស្ដែងទៅមនុស្សប្រុសដែលស្មោះដូចជាពិបាករកណាស់ព្រោះវាមានតិចអូតែមានពីញាក់ដែរពីញាក់ណាណាគេគឺបងសិលាហើយនៅលោកប៉ាណាចាំមកឯកថាជីបងព្រោះតាំងពីតូចរហូតមកដល់ធំខ្ញុំមិនដែលឃើញបងសិលាពាក់ព័ន្ធជាមួយនឹងមនុស្សស្រីណាផងហ្នឹងម្យ៉ាងណាបងប្រុសរបស់ខ្ញុំនេះសុភីហើយគួរឲ្យស្រឡាញ់ខាងទៀតផងពេលខ្លះណាចិត្តមនុស្សអាចប្រែប្រួលវិជ្ជវេបានគ្រប់កាលៈទេសៈណាតិដាមនុស្សខ្លះ
អាចមើលទៅសភាពរំទុំតែសម្បកក្រៅទេតែចិត្តខាងក្នុងហ្នឹងមកកប់ពឹសពុលគូខើណាស់តែបើមនុស្សខ្លះណាមើលទៅអតចរិតមិនសូវសមរម្យទេតែចិត្តរបស់គេស្អាតស្អំណាស់គាត់ថាបានដែរជាងហើយឯងកំចោចចិត្តមើលមនុស្សតែសម្បកក្រៅពេកស្លោះស្លោះសម័យឥឡូវបាក់ទុកចិត្តណាស់ណងៃបានខ្ញុំមិនយកស្នេហាដាក់ក្នុងខ្លួនហ្នឹងអ្ហ៎បងនាំគ្នានិយាយដាក់ណាគេកូនប៉ានេះប៉ាមកតាំងពីស្មាមែនអើយប៉ាមកតាំងពីពេលដែលអញនិយាយថាប៉ាគឺជាសភាពរំលះសំឡេងឯងដៃនិយាយមិនប៉ះរឿងអាក្រក់របស់ប៉ាគប់អីសយធំមកយើងសយរឿងអីគេកូនគឺសយរឿងនិយាយប៉ះចំរឿងអាក្រក់របស់ប៉ាហ្នឹងប៉ាចំណុចកន្លែងណាគឺកាចមឹងម៉ាត់ម៉ាត់ណាម៉ាត់ហ្នឹងហើយឲ្យតែពេលប៉ាខឹងម្ដងម្ដងដឹកខ្លាចូលខ្លួនអញ្ចឹងអើគឺបែបហ្នឹងហើយណាកូនហើយទាំងទីណាកំពុងនិយាយរឿងអីនេះបានចំណងគ្នាសប្បាយចិត្តមែនហ៎អឺគឺនិយាយពីរឿងទីដាណាណាម៉ាគិតថាចង់យកដីចង់នៅសម្រាប់ម៉ាក់មួយជីវិតហ្នឹងណាអត់ទេម៉ាក់ខ្ញុំមិនបាននិយាយចឹងទេតែមកលឺច្បាស់ណាមិញហ្នឹងកាត់មកជាស្រីហ៎ត្រូវតែយកដីឲ្យកូនកូនតែមិនទាន់ដល់គូតែមិញត្រូវហើយមនុស្សប្រុសទៅតែមានស្រីចំណែកសំណាប់យងដីស្រីយងបរោះមានអីល្អជាងជើងមេឃនៅចិត្តជើងមុងទេជាពីបដូចជាទឹកហូរកាត់ព្រៃព្រៃហូរលើមេឃមេឃស្រែកលើឆ្កែឆ្កែហូរកាត់លូអូតាមហើយនៅទៅពិតជាមានន័យណាស់នេះតរៀងកំណាប់កាប់ខ្លួនដែនដងដូចកែបហៅក្នុងទឹកមកពីណាណាឆ្កាអញ្ចឹងឆ្កាយើងនេះបរៀងកំណាប់ទៅលើដេកមើលដល់ស្វាយគំនំបុគ្គលិកខ្ញុំរៀនកំណាប់ដែរបងណាលួចចោលចាប់ការងារឲ្យអត់ទៅនៅបានមកហ្នឹងចាប់អស់ហើយដល់មកសម្រាប់អីខ្ញុំឲ្យពួកគាត់ទៅសម្រាប់បើហៅមកទៅអស់មានបាយណាឲ្យស៊ីមកចាប់ក្នុងការងារណាចឹងហើយបានជាខ្ញុំឆ្លាញ់ឯងចាំឯងមកខលហ្នឹងណាអូយប្រសើរសង្ស័យតែថ្ងៃហ្នឹងមេឃបាក់ភ្លៀងហើយតែប៉ុណាមានចិត្តអញ្ចឹងឲ្យហត់ហើយកុំមកនិយាយផ្លែផ្កាណាចឹងហើយគួរតែរកប្រពន្ធឲ្យគាត់មួយទៅណាម៉ាក់ព្រោះថាគាត់និយាយមកហ្នឹងគាត់ចង់បានប្រពន្ធខ្លាំងអើយបើកែកាត់ណីណាឯងឲ្យម៉ាក់នឹងបងទៅរកប្រពន្ធឲ្យគាត់មិនបានតែឃើញគាត់ញ៉ែស្រីមិនផងហ្នឹងហើយក៏មិនដឹងថាគាត់ខ្លាំងកូនកំមុំណាគេដែរកូនអំយឹមក្នុងភូមិកូនមេប៉ោះតែស្គាល់គេច្បាស់ហើយនៅអត់ដែរស្គាល់ឡងលឿនឈ្មោះម៉ាក់គិតគួរឲ្យគាត់ទៅហើយរាល់ថ្ងៃបានពេលនឹងឲ្យកូននិយាយក៏ច្រើនធ្វើការក៏ច្រើននេះល្អអញ្ចឹងក៏ពិបាករកដែរកូនអញ្ចឹងមិនខ្ញុំយកពេលមកជំនួយដៃការងារខ្ញុំហ្នឹងម៉ាក់គេអាចទុកចិត្តបានសាររហូតដែរឃើញឲ្យលុយសោះមាននឹងបងទេអូនមាននឹងបងខ្លាំងទេស្នួនតែបងវិញនឹងអូននឹងឡើងអូនទឹកណែងហើយ
នាំមកជូនលោកអ្នកដែរហើយមកបានហើយកូនបេះបន្លែលឿនទៅសញ្ញាប់យកទៅស្លហ្នឹងណាតែបងនេះនៅឈរថ្មឹងមិនគិតនិយាយខ្លះទេអាមិននាំគ្នានិយាយអស់ហើយហើយខ្ញុំនិយាយអីទៀតអំស្រីអំផងដូចនេះប្លែកអំឯងសោះទៅព្រោះអូយទោះផងក្នុងរឿងមួយហ្នឹងទោះហាខ្លាំងមែនតើចែមើលហើយចង់ទៅមើលទៀតបើសិនបានទោះផងមួយហ្នឹងមកធ្វើជាសង្សារបាត់ចែវិញនេះមិនដឹងមួយថ្ងៃចែប្រដៅប្រហែលដងនោះទេចែបើទោះផងហ្នឹងអាចជាសង្សាររបស់ខ្ញុំវិញខ្ញុំមិនឲ្យរួចពីកណ្ដាប់ដៃខ្ញុំទេគឺបណ្ដាលរាល់ថ្ងៃមិនឲ្យបាត់មួយវិនាទីឯងទៀបដល់ជីកកពោខែនឹងលុយអញ្ចឹងចែណាស់យ៉ាងបិចអត់មានរំជើបរំជួលឃើញតួខោស្អាតដល់ខាអីបន្តិចសោះហ្មងអ្ហាថាមានយល់បងអត់មាននិយាយស្ដីអីណាស់តែខ្លះពីអ្នកឯងលោកជាមួយនឹងសម្រងចំណាយគាត់ទេបើសិនជាមានសម្រងសោះស្អាតសង្ហាតែចិត្តវិញក៏ស្អុយរលួយក្បត់មិនស្មោះយកមកទៅបីងាប់តែខូចចិត្តហ្នឹងនេះឆេះដឹងច្រើនណាសង្ស័យថាទៅរៀនទិន្នផលពីប្រភពលោកពីប្រព្រឹត្តឲ្យមិនទៅម៉ែនេះចាទៅរៀននៅក្រៅប្រទេសតាមានសោះចេះស្អីណាទៅស្ដីអើយអត់ចូលចិត្តមានមែនជាគ្រឹះស្ដីហ្នឹងហើយប្រាប់តែពីទៅតាមមានអ្វីទៀងទាត់ទេចុះបេះដូងគ្នានេះគឺសម្រាប់ឲ្យខ្លួនឯងជាអ្នកគ្រប់គ្រងមិនបានឲ្យមានប្រុសមកគ្រប់គ្រងដូចជាអ្នកឯងថាចែកឈ្មោះខ្លាំងណាស់ពីអ្នកចែកមកវិញថ្ងៃយោបើរកឃើញឯងសុកសុកទៅដាក់ចេញទៅអត់មានខ្វល់ពីអារម្មណ៍គេហ្មងនឹងឯងមិនខែគេចុះមិនមិនខែឯងនេះហ៎ទៅហ្មងទៅបងទីស្អីពេកគេដេកផ្ទះមិត្តភក្តិរបស់គេទៅដឹងម៉ោង10ហើយតានេះមិនទាន់ឃើញមកទៀតខ្ញុំថាចាំប្រាប់ចាំប្រាប់តាមិនបានទេម៉ាឡែនចាំព្រឹកខកពេលទៅហើយបងណាត់គេស្អែកព្រឹកទៅហើយអញ្ចឹងយប់នេះទោះយប់ប៉ុណ្ណាក៏ដោយក៏ត្រូវតែចាំដែរត្រូវរងចាំនិយាយជាមួយសិពេចឲ្យបានដឹងមកហើយតាអូយមកហើយចាពេកមកហើយមកហើយចាពេកមកវិញហើយចាពេកណែកុំជួឈើមើលគួយធ្វើធម្មតាទៅនេះលោកយាយទៅលោកយាយទៅនឹងតែមិនតសម្រានទេណែទេមកអង្គុយសិនមកអង្គុយចិត្តតាមកណាចាតាមានរឿងចង់និយាយជាមួយចៅបន្តិចលោកតាអានេះយកមកចាំស្អាតជំនាញគ្នាទៅរឿងគឺអញ្ចេះទេណាទឹកស្អាតនេះតាបានណាត់ជាមួយនឹងកំឡោះម្នាក់គេគឺជាអតិថិជនរបស់យើងជាយូរឆ្នាំណាស់មកហើយ
តាចង់ឲ្យចៅនឹងមានទំនាក់ទំនងជាមួយនឹងគេថាតាទំនាក់ទំនងនោះវាយ៉ាងម៉េចចៅយល់យ៉ាងម៉េចដែរចំពោះរឿងនេះណានេះលោកតាចង់ចាប់គូខ្ញុំទាំងបែបនេះមែនទេអើចៅមិនមែនចាប់គូទេចៅគឺគ្រាន់ឲ្យចៅនឹងសាកមានទំនាក់ទំនងជាមួយនឹងបរិសថាតើវាមានលក្ខណៈខុសគ្នាល្អអាក្រក់យ៉ាងម៉េចកុំគិតក្នុងចិត្តថាឲ្យតែបរិសគឺអាក្រក់ទាំងអស់នោះណាតាចង់ឲ្យចៅសាកល្បងជាមួយគេមើលយ៉ាងម៉េចដែរចៅរឿងនេះលោកយាយធំនិងលោកយាយតូចក៏ពាក់ព័ន្ធដែរមែនទេអង្គឡាងដែរយើងនេះចង់មួយគេមែនតែតែបងទៅសិនទេណាបើផ្នែកមិនរួចនេះក៏បាត់មួយទៅហើយទៅទៅសិនហើយនេះកំប្រាប់ថាលោកយាយធំមួយគេដូចគ្នាអូអូអូយាយផ្លេចមកមិនសិនតិចចោលខាងលើអូយណែយាយទៅបាត់មិនសិនតិចព្រោះហើយសំសំសំចៃចៃចៃផ្លេចណាចៅពេកចៅកុំម្នាក់ពេកណារឿងនេះចៅគួរតែសាកល្បងតាមតាទៅព្រោះគេក៏ជាអតិថិជនចាស់របស់យើងដែរអតិថិជនដែរកឹបកេងលុយក្រុងហ៊ុនលោកតានោះមែនទេតែនោះវាជារឿងពីមុនទេឥឡូវហ្នឹងគេបានគិតគូរកែប្រែហើយគេចង់រកស៊ីរបររកស៊ីនឹងជាដៃគូជាមួយនឹងយើងហើយនឹងដៃគូអីលើសពីនេះទៀតហ្នឹងណាលោកតានេះលោកតាក៏ដឹងដែរតែខ្ញុំមិនចង់ឲ្យអ្នកណាមកចាត់ចែងរឿងស្នេហាឲ្យខ្ញុំនោះទេពេលដែលខ្ញុំនៅសុខក្រៅនោះលោកតាក៏ដឹងថាមានអ្នកដែលតាមស្រឡាញ់ខ្ញុំច្រើនណាតែខ្ញុំក៏នៅតែមិនព្រមទទួលត្រូវហើយតាដឹងអញ្ចឹងឲ្យបានជាតាលោកដៃចូលក្នុងរឿងហ្នឹងណាព្រោះថាចង់ឲ្យចៅនេះមានទំនាក់ទំនងជាមួយនឹងបរោះបរោះមើលមិនថាជាមិត្តភក្តិឬជាស្អីទេសាកល្បងទៅណាព្រោះបើធ្វើបែបនេះហ៎ធ្វើឲ្យគ្រួសារយើងដាច់ពូជហើយខ្ញុំមិនខ្វល់ទេលោកតាទោះជាដាច់ងងតកោបែបណានោះដាច់ពូជមិនក៏ខ្ញុំខ្វល់ទេចាប់ពេកទឹកស្អាតនេះតាបានដាក់ជាមួយនឹងគេហើយចៅត្រូវស្លៀកពាក់ឲ្យបានស្អាតផងណាIt's good to see you playing well with others again. Just like a bat. I dig it. Maybe temporary. Yeah! He's a cyborg. You should probably move. Barry Allen. រត់ដងម៉ោង9ណាបងចូលកតុកឬក៏មើលឯកសារផ្សេងផ្សេងចុះហេតុអីថ្ងៃនេះមិនបងនៅយកជ្រៅនេះពាក្យនេះបងជាអ្នកសួរឯងទៅត្រូវ
ហើយឯងទៅណាឯងណាបានជួយចែកលុបជើងមិនមានលុបជើងណាបងមកទៅដាក់កន្លះនឹងនៅមកបកកាយទៀតបើសិនជាឯងជាប្រុសវាមិនអីទេតែឯងជាស្រីដល់លេងយកជ្រើចឹងវាមិនល្អទេណានេះបងបណ្ដោយឲ្យជ្រួលពេកហើយចាំមើលបងដិតទុកប្រាប់ប៉ាម៉ាអញថាឯងជាមនុស្សម្នាក់ដែលមិនតបខុសទេបងកុំអីណាកុំរំខានវិញ្ញាណខានពួកគាត់អីឲ្យពួកគាត់នៅបានសុខទៅណាបងនេះចឹងឯងធ្វើជាកូនល្អធ្វើជាបងល្អទៅបងជួយបណ្ដោះពួកគាត់ហើយអូយបងប្រសណាត់ចាត់យូយូបងជួបមិត្តភក្តិម្ដងអញ្ចឹងមានរឿងច្រើនណាស់ត្រូវពិភាក្សាគ្នាបងណាគួរតែយល់ពីអារម្មណ៍ថាបែបពីមិត្តភក្តិអីត្រូវហ៎ជួបមិត្តភក្តិឯងនេះជាណាគេហេតុអីក៏សំខាន់មែនហើយមិត្តភក្តិឯងក៏បងមិនដឹងស្គាល់ដែរថាជាមនុស្សល្អជាមនុស្សអាក្រក់ឬពួកបែកឆ្លោយចូលក្លឹបដើរលេងពួកជីត្រូវមិនទៅបងមិនដឹងអត់ទេបងពួកម៉ាក់ខ្ញុំណាគ្មាននៅក្នុងចំណោមបងគិតមួយណែខ្ញុំហ៊ានធានាណាបងណាបើអញ្ចឹងថ្ងៃណាមួយហ្នឹងហើយណែនាំមិត្តភក្តិបងឯងទាំងអស់មកណែនាំបងស្គាល់ផងទៅបងទុកចិត្តទៅបញ្ចប់រឿងអូខេចាចាំខ្ញុំមករកឱកាសណាដែលល្អឲ្យបងបានជួបនឹងមិត្តភក្តិខ្ញុំប៉ុន្តែបងត្រូវហាមឯដងខ្លួនឯងតិចលុងនឹងសម្រាប់មិត្តភក្តិខ្ញុំមួយណាម្នាក់ទៅមកឲ្យខ្ញុំធ្វើមេដាប់ឲ្យដល់យូវហេមិនក៏អរឯងជឿជាក់លើមិត្តភក្តិអរឯងខ្លាំងមែនហានត្រូវដែរបងអ្ហាឥឡូវតែនិយាយគ្នាម៉ោង 7:11 ឯហ្នឹងតាគេងយប់ជ្រៅពេកមុខអូនចាស់មានណាតួខុសត្រូវឲ្យបងឯងក៏ត្រូវឆាប់ទៅចូលគេងដែរប្រយ័ត្នមុខចាស់មុនអាយុកាគេថាខ្លួនក្មេងមុខចាស់ទៅអេប្រកក្មេងពូកែអូលាសិននេះណាខ្លាចឆ្លងមាននឹងបងទៅអូមាននឹងបងខ្លាំងទេស្មូនតែបងវិញនឹងអូននឹកឡើងនាំមកជូនលោកអ្នកដែរនេះលោកតាមិនគួរប្រើវិធីនេះមកបង្ខំឲ្យដូនខ្ញុំទេនេះបង្ខំខ្ញុំឲ្យច្បាស់កន្លែងបើខ្លាចដាច់ពូជនោះមិនក៏មិនអោលោកនិយាយធំលោកនិយាយតូច
បែបណាទៀតទេមើលទៅធ្វើមុខចាំងម៉េចហីគឺមានសង្ឃឹមឡើងវិញហើយមែននឹងមែនណាបងមករកជារោមនេះមើលចុះលោកយាយធំមកទឹកមុខស្រស់ថ្លារីករាយផុសផង់ពណ៌ឡើងពណ៌ស៊ីចម្ពូតែម្ដងហើយហើយលោកតាវិញណាមើលចុះសង្ហារីកខ្លាំរីកប្រមាត់ដោយទេវបុត្រចុះពីលើឋានសួគ៌អញ្ចឹងថ្ងៃនេះក្នុងផ្ទះហ่าយ៉ាងម៉េចមិនដឹងទេសង្ស័យថាមានរឿងអីផ្លែកផ្លែកចម្លែកល្អមើលហើយមើលទៅមែនទេលោកយាយធំមែនទេលោកតាអើយបាច់នេះហើយមិនច្បាស់ទីណីងាយណាស់នឹងបានឃើញម្ចាស់ទៀតទឹកមុខរីករាយបែបនេះអូអូយបងក្ដឿនហើយអ្នកណាទៅដឹងទៅបើរត់ដងក្នុងផ្ទះនេះឃើញតាំងមុខម្នាក់ម្នាក់គ្មានណៅទៀនផងតើតែថ្ងៃនេះទេឃើញស្រស់ថ្លារីករាយទៅវាប្លែកភ្នែកហ្នឹងណាមែនទេលោកយាយធំលោកតាធំអអអូយមិនតែនឹងភ្លេចភ្លេចអីគេទៅលោកយាយធំភ្លេចពាក្យដែលយើងសន្យាជាមួយអាយនោះអីអូយលោកយាយធំនេះនេះហាយឆៃស្មានតើលោកយាយធំលេបអាពាក្យសន្យានឹងហើយលេបពាក្យសម្ដីកេងប្រវ័ញ្ចពាក្យសន្យាបាត់ទៅហើយដឹងអីលោកយាយធំនឹងចាំទៅអូថៃអាយមិនដឹងមិនខុសអូយថៃតែដងរំជើងតាហ្នឹងហ៎អរំភើបពេកលោកតាសំទុះអត់តែកខ្ញុំលឺចាស់ចាស់ថាសក់ណារួញរួញវាល្មោះដល់អស់ទៅតែឃើញលោកតារុំជួងកញ្ញាញ់អូយអូធំបាច់ប្រកាន់វាទេវាតែប៉ុណ្្នឹងឯងចាកំប្រឹងទៅបានហើយទៅទីលេលេសម្រាប់លៀបចំដៃឲ្យវាសឡូនកែងឯងប្រាប់យើងថាម៉ាលីនជន់ដៃឯងឡើងតែប៉ែតនោះអីពេលដែលលៀបលេនឹងហើយចុងដៃឡើងសឡូនដូចជាកូនក្មេងអញ្ចឹងឡើងពុននេះហេជាកដោលោកយាយអើខ្ញុំមកគិតថាបានជៀនមកវងហើយយកយកឲ្យយើងវិញមកអឺយកទោះមិនប្រាទៅទុកលោដែរមិនទៅធ្វើឲ្យវិញទេបើមែនទោះអ្នកណាក៏ដឹងដែរថាលោកយាយធំមកកំរូអឺថ្ងៃនេះយើងសម្រេចចិត្តថានឹងដំឡើងប្រាក់ខែឲ្យឯងទាំងពីរនាក់ខ្ញុំវាខ្សោយបេដូងផោះអ្នកដល់ពេលស្រេងអញ្ចឹងទៅគេចង់កាំងបេដូងណាបងធំព្រមទៅពេលលោកយាយធំលោកតាឡើងខែនេះហើយទៅខែក្រោយអើខែនេះទៅណាជីយូចង់ឡើងប្រាក់ខែពីដល់យើងជីយូឯងជីយូធំឯងបងប្រមោះមានអីអូនមិនបានមុខពេញគេអញ្ចឹងហ៎គឺចៅពេជ្រនឹងបោកបងចោលការណាត់ហើយខាងប្រុសគេខលមកប្រាប់ថាចៅពេជ្រនឹងអត់បានទៅជួបគេមួយម៉ោងហើយឥឡូវខាងប្រុសនឹងគេនាំគ្នាត្រឡប់ទៅផ្ទះអស់ហើយមិនចង់និយាយប្តីប្តាស់មែនជិបមិញនេះបានសន្យាគ្នានិយាយជាមួយគ្នាត្រូវរើអស់ហើយហេតុអីក៏ធ្វើបែបនេះទៅណោះអូយចៅពេជ្រនេះ
វាក្លុកយើងតែម្ដងហើយវាចាក់ពេជ្រណាចាក់ពេជ្រខ្ញុំថាហើយខ្ញុំថាអើយអ្នកនាងពេជ្រណាពិតជាអត់មកយិតមែនហើយយ៉ាងម៉េចណែយើងកំពុងតែពិបាកចិត្តផងឥឡូវរឿងហ្នឹងយើងចង់បញ្ជាក់ម្ដងទៀតថាដំណឹងល្អហ្នឹងទៅជាអក្រក់អារឿងប្រាក់ខែហ្នឹងសុំចាំនិយាយលើក្រោយទៅលើកហ្នឹងកុំអាចនិយាយអីខ្ញុំបាខ្ញុំមានពាក់ព័ន្ធអីជាមួយនឹងរឿងកណ្ដាលប្រាក់ខែរបស់ពួកខ្ញុំមែនតាមិនអត់ពាក់ព័ន្ធអត់សប្បាយចិត្តមកពីអត់សប្បាយចិត្តអូយអូយខ្ញុំពេញហ្នឹងអ្នកនាងពេញហ្នឹងកុំអីខ្ញុំទៅខាងពាក់ខែបាទអីខៃគាត់តើលឿនអ្នកនាងពេជ្រហ្នឹងមកសួយដល់ពួកខ្ញុំមែនមែនអឺអស់គាត់អាចផងខ្ញុំមិនអត់ប្រាក់ខែឡើងទៀតញ៉ាំមកទាំម៉េគឺកូនត្រូវមានភារកិច្ចត្រូវបំពេញនៅភ្នំពេញណាមកចឹងហើយត្រូវបញ្ញាប់មករៀបចំកាយចឹងកូនសុំតែសិនហើយអូនក្បាលខូចប្រែជីវ៉ាខ្ញុំដងណារីមរាបងតាមិនទាន់ទេតែខ្ញុំតែកាយខ្ញុំត្រៀមឡើងទៅដល់តាបងឯងងាប់អីបងយាយស្អីគេអានសន់ងាប់ណាចាំមកចាំយកទៅស្អីគេណាណាងាប់ណាព្រោះហើយអាក្ដឿតកំផៃនេះញោមមកគេងាប់អត់ទេមកពីយីតូចហ្នឹងតែតែអូអាគេលោកមកកើតអីទេណែហើយបែកចង់មកប្រឡំខ្ញុំមែនអូចង់មកហិតខ្លាណាបងខ្លងតែស្ងួនតែនាំមកជូនលោកអ្នកដែរតែខ្ញុំមិនអរផងណាកូនកូនធ្វើឲ្យលោកម្ចាស់អស់សង្ឃឹមឲ្យសោះណាកូនតាបាទប៉ាអរគុណម៉ាក់ប៉ានឹងម៉ាក់ក៏អញ្ចឹងដែរពេលដែលកូនមិននៅត្រូវថែសុខភាពផងណាហើយយើងចាំដែរក៏ខូចពេលបងមិននៅកំដៅលេងច្រើនពេកឬអត់ទៅចេះមើលថែបានអាម៉ាក់ផងនឹងអត់ចាពេលវិញចឹងដែរណាជួយផ្ញើមើលប៉ាម៉ាក់ខ្ញុំផងខ្ញុំធានាលោកប្រុសការងារគឺខ្ញុំមកអែមហ្នឹងហ្មងអត់ឲ្យលោកប្រុសខកចិត្តទេគុណហើយបងក៏ដូចគ្នា
ពេលដែលធ្វើការងាររួចហើយឆាប់ត្រឡប់មកផ្ទះវិញណាបងដឹងហើយអូយមើលឯងចុះមុខមករីកសោះតែម្ដងសោចចែកតិចមកបានស្អាតចែកនឹងបងតាណាម៉ាក់ប៉ាកូនទៅសិនហើយទៅចុះទៅប្រយ័ត្នយ៉ាងខ្លួនផងណាកូនបាទខ្លួនសុខសบายតាមផ្លូវផងពីមួអរគុណមើលឡានមើលអីផងដឹងហើយហើយហើយតាមេភ្លៀងវាយប់ព្រលឹមឡើងនឹងតែមានរឿងអីមកបើមិនស្ទះលូទេក៏ណែស្បែកជើងដែរបើមាត់បងប៉ែវឯងអញ្ចឹងណាអត់បាយមួយអាទិត្យទៅសំបឹមគេគ្រាន់តែចំណាំណាគេមានថាអីណាតាចកើធ្វើចំការមិនល្អជាទៅផលខ្សែខ្ញុំទៅចកាយបឹមមើលទៅប្រហែលជានៅផ្ទះលោកម្ចាស់មានរឿងអីទៀតហើយមួយរយៈធំនេះគ្រួសារលោកម្ចាស់មានសេចក្តីសុខខ្លាំងណាស់តែពេលនេះមិនដឹងជាមានរឿងអីកើតឡើងទេសង្ឃឹមថាគ្មានអីកើតឡើងនៅក្នុងគ្រួសាររបស់លោកម្ចាស់ទេចុះគេមិនមករករឿងឯងនេះទៅគាត់ចែនេះមានអីទៅមករករឿងខ្ញុំនោះហេតុផលគឺដោយសារតែឯងមិនទៅតាមកាន់ណាតែនេះខ្ញុំមិនបានណាត់គេដល់ផ្ទាល់មាត់នោះទេតែគ្រួសារឯងជាអ្នកណាត់ណាអញ្ចឹងឲ្យពួកគាត់ជាអ្នកដោះស្រាយខ្លួនឯងទៅនេះមិនពាក់ព័ន្ធជាមួយនឹងខ្ញុំទេមកពីពួកគាត់ទៅទៅបង្ខំធ្វើអីនេះសំណាងឯងតែខ្ញុំមិនទៅតាមការណាត់នោះបងដែរណាមានទៅប្រជាតិពីនឹងប្រមូលជីវិតណាជាមើលត្រាប់ដល់ពេលណាទៀតអ្នកនាងបែរដូចម៉េចណែដៃត្រូវព្រឹងគង់តារលីឯងហើយក៏អាចយកទៅធ្វើវត្ថុផ្សេងផ្សេងបានដែរម៉ែនេះស្អីពេចនេះក៏គ្មានអំណាចភ្លើងណាអាចមិនដុតបែរដូចខ្ញុំបាននោះទេហើយក៏គ្មានថ្ងៃដែរមនុស្សប្រុសគឺគួរខ្លាចក៏អស់ម៉ែនេះបកកោដែរតែចាំគិតថាលោកគ្រូចំណោមក៏មានថាបើពេកអីដែរនេះលើកលែងតែលោកតាម្នាក
អូយចាំពេញមិនប្រងលើទូរស័ព្ទស្អីនេះបងហើយបែបនេះណាច្បាស់ជាគិតយករួចខ្លួនតែម្ដងហើយនេះមកពីគិតទៅហីមិនប្រងទៅជុំគូណាត់ទៅណាបងអូមែនណាយើងភ្លេចណែបាលេនលើកសោះហើយនេះចឹងណែបងសន្តោចមកគុយសិនមកលើកមកហើយគុយចាំតាខ្យល់កងដួលទាំងពីរអ្នកទៅនឹងមិនដឹងតាណាជួយតាណាទេបងចាស់ហើយជួយឯងទាំងពីរក៏មិនកើតទេណាមែនណាយលោកយាយតូចលោកយាយធំមើលចាស់ទឹកមុខក៏ស្លេកស្លាំងចិត្តងាប់អស់ហើយហ៎ចង់ខ្យល់កោដួលនឹងណាតាចាក់ខ្ញុំក៏ចង់ឈឺដែរនេះហើយត្រូវកាយខ្ញុំត្រៀមឡើងប៉ែរអូតាឪបងឯងងាប់អីយាយស្អីគេហ៎មិនតន់ងាប់ណាចាំងាប់ចាំយកទៅស្អីគេនៅណាងាប់ណាហូហាត់អាក្ដឿនកំផៃលោកខុសទៅណោដឹងគ្នាចាក់គេនិយាយគ្នានេះហើយចាក់ពុចឲ្យចាក់ពុចឯងខំណែតអោដឹងអីអត់ដដែលខ្ញុំថាហើយចរិតម្បានទេបងហើយចុះអង្គរៈមួយថ្ងៃហ្នឹងអង្ការណាមកដល់ខ្ញុំគិតថាប្រហែលជាតាមមិនតន់ចៅពេជ្រព្រោះថាចៅពេជ្រហ្នឹងកលិចកលុចណាស់តាមមិនតន់នេះមែនហើយបងធំមាននឹងបងទៅអូមាននឹងបងខ្លាំងតែស្ងួនតែបងវិញនឹងអូននឹកឡើងមកទឹកភ្នែកតាអើយកុំទៅបារម្ភអីនេះគឺអង្គរៈដែលយើងរើសនេះគឺអារហូតណាអពុកគេធ្លាប់បម្រើយើងហើយលះរហូតស្ដិតឈើជ្រុះមិនឆ្ងាយពីគល់នោះទេចាំតែមើលទៅមែនស្លឹកឈើជ្រុះមិនឆ្ងាយពីគល់ទេក៏ប៉ុន្តែបើខ្យល់បក់ហើយស្លឹកឈើនោះច្បាស់ទេហើទៅបាត់ហើយណាបងអូយលោកយាយតូចលោកតានិយាយត្រូវហើយស្លឹកឈើជ្រុះមិនឆ្ងាយពីគល់ទេអើអើឆ្កែកូនឆ្កែហើយណែណាគេឆ្កែណែណាគេឆ្មាហ៎កផៃគឺចង់បដូចថាអង្គរៈដែលជួបមកនោះគឺតតរកអើគេនោះអើអូយខ្ញុំមកនឹងខលព្យាយាមខលទៅចៅពេជ្រចាំមើលទៀតចាំមើលណាបើចៅពេជ្រមិនលើកខ្ញុំខលខលរហូតដល់ចៅពេជ្រនឹងលើកទៅអស់ថ្មតែម្ដងចាលោកយាយតូចប្រងទៅព្យាយាមទៅគេថាព្យាយាមកុំបានសម្រេចធ្វើឆ្កែឬអីមិនប៉ះអាចយោណែចង់និយាយថាយើងព្យាយាមនឹងបានសម្រេចណាតាអើហើយកុំតលុកមកទៅលុកមិនដែរត្រូវម្ដងណាម៉េចតលុកខុសរហូតអូយខលមិនលើកទេនេះឯងចេញតែលើកជាមកទៅដល់ចង្កេះដៃសោះទេទេយ៉ាងនេះពីយីត
ូចនឹងតែតែអូអាឯងលោកមកកាដៃទេនេះតែនេះនេះបើកឡានយ៉ាងម៉េចហ្នឹងមានភ្នែកមិនចេះមើលឯងបើកមកបងម៉ូតូគេស្រស់ស្រស់នេះហ៎នេះលោកក៏ស្លាប់ណាវាមិនទាន់ស្លាប់នោះទេតែប៊ីនឹងស្លាប់ដោយសារស្នាដៃតែនាងហ្នឹងចានេះតែងខ្លួនស្លុយអញ្ចឹងតាបានបើកឡានដឹងចោលអីណែអ្នកណាគេស្លុយគឺនាងហ្នឹងហើយខ្ញុំមានម៉ាត់មកបើកតំត្រូវចុះលោកនេះជិះម៉ូតូធំទេមានម៉ាត់មកបើកណាក៏បានតែនាងណែមើលច្បាស់ទៅនេះបានបើកបោះរបស់ខ្ញុំយ៉ាងម៉េចបើកភ្នែកមើលធំធំទៅណាថាប៉ិតឬក៏ខ្លាំងខ្លាយតានេះអស់ចិត្តហើយនៅមើលចុះម៉ូតូខ្ញុំក៏ខូចហើយខ្ញុំក៏ត្រូវរបួសទៀតឥឡូវតានេះទៅតែទទួលខុសត្រូវក្នុងរឿងនេះនេះបើកឡានដឹងខ្យល់អីហើយឮថារៀនចាប់មានបានបើកបោះអីណាសំណាងហើយគ្រោះថ្នាក់មិនធំដុំចុះបើតែបុកប្រជាពលរដ្ឋតែគ្នាមិនដឹងអីទៅមកតែនេះតោះតែងឹមនឹងទៅអប់រំចេញណ៎ណ៎ណ៎លេងតាំងនឹងតាំងនឹងណ៎លេងតែទុកថាស្រួលគ្នាចុះលោកកំទៅរបួសខ្លាំងណាស់ណ៎ណ៎នេះចង់ទៅណាទៅទីចេះតែគ្រប់ហ៎មិនគ្រប់ហ៎ទេទៅនេះមែនណ៎នេះដំបូងខ្ញុំគិតថានាំនេះទៅប៉ោះបលីហើយនិយាយសុំទោសខ្ញុំអស់ចិត្តហើយតែពេលនេះខ្ញុំប្រោចចិត្តហើយណាព្រោះថាតានាងនេះប្រើលុយទិញទឹកចិត្តរបស់មនុស្សឥឡូវខ្ញុំមិនសុខចិត្តទេតើតែតានាងជួងខ្ញុំទៅមន្ទីរពេទ្យហើយចេញថ្លៃសងមើលជំងឺរបស់ខ្ញុំតើតែខ្ញុំជារៀបរយទើបបានចប់នេះខ្ញុំនេះទៅហើយយ៉ាងម៉េចបានតែជួបស្រីចឹងមុនមកទេលោកអត់ខ្ញុំឡើងម៉ូតូទៅទៅហើយបងអើយមាននឹងបងទេក្បែរគេគេល្អឬអន់តែបើតាមបងសន្មតអូនច្បាំងជាសុខហើយពេលនេះបាត់ដំនឹងអូនឈឹងគ្មានលើសំលេងឆ្លងឆ្លើយយ៉ាងមិញហើយពើត្រានត្រើយបងបារម្ភពេលលាកន្លងបងនៅម្នាក់ឯងម្នាក់ឯងតែងចាំមើលអូនចង់ដឹងពីដំណឹងស្ងួនតើអូនសុខយ៉ាងណាចង់ដឹងពីសង្សារថ្មីស្រីចង់ឃើញទាំងជីវិតពេលនេះអូននៅទីណាតើដឹងទេថាបងនឹង
មាននឹងបងទេអូនមាននឹងបងខ្លាំងទេស្ងួនតែបងវិញនឹងអូននឹងឡើងហូរទាំងភ្នែកតាចង់ឲ្យវេលាត្រឡប់ណាចង់សូមអបអូនជាលើកចុងក្រោយតែគ្មានអកកាំងឡើយសូមបីត្រឹមតែគិតថាជួបអូនមាននឹងបងទេអូនមាននឹងបងខ្លាំងទេស្ងួនបើយើងអាចជួបជួនទុំអង្គួយបងលែងគិតអូនត្រូវកាវៃក៏លះបងបងឲ្យគ្រប់យ៉ាងសូមបីជីវិតសូមត្រឹមអូនមកជិតអើយបងថែដូចមុនមាននឹងបងទេអូនមាននឹងបងខ្លាំងទេស្ងួនតែនាំមកជូនលោកអ្នកដែរមិនត្រឡប់មកផ្ទះវិញឯតានេះមែនទេណាបងមែនហើយដើរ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 មានគិតអ្នកផ្ទះទេគេបារម្ភចង់ងាប់ចង់រស់ហើយមិនដឹងជារបៀបម៉េចទេតែក៏មិនលើកអីក៏មិនលើកនេះមកកូនខ្ញុំវិញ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 មិនឲ្យទក់សាច់ហ្មងនេះទៅមកដល់មិញមកសក់ស្ពងមកព្រីមកយូរហើយដល់ហើយពុកនេះចាំនេះបើមិនលើកទូរស័ព្ទថែនឹងចៅបិទទូរស័ព្ទទៀតបើចៅមិនទៅជួបកូនណាត់ក៏មិនទៅទៅអូយចៅនេះចង់ទៅប្រកាសមែនធ្វើខ្លួនហ្នឹងមិនគួរឲ្យស្រឡាញ់មិនតិចសោះគ្រប់គ្នាគេបារម្ភពីចៅឡើងផ្ទះតែចង់ផ្ទុះបើសិនជាផ្ទុះបានណាផ្ទុះបាត់ទៅហើយលោកយាយខ្ញុំនេះចង់ផ្ទុះជាងលោកយាយទៀតកម្ដៅក្នុងខ្លួនខ្ញុំនេះកំពុងតែឡើង100អង្សាលើពី100អង្សាទៀតនេះវូបាក់ខ្ញុំវិញណាឡើងចិត្ត20000អង្សាសេហើយខ្ញុំមិនថាផងនៃចៅហើយចោះចៅទៅធ្វើអីបានជាកម្ដៅក្នុងខ្លួនហ្នឹងវាឡើងផ្ទះម្តែងហើយសង្ស័យចៅញ៉ាំទឹកមិនគ្រប់ដឹងនៃចៅវាជាបញ្ជាពេទ្យឯងគេឲ្យយើងញ៉ាំទឹកក្នុងមួយថ្ងៃឲ្យបាន2លីត្រកន្លះឯណោះលោកងាយខ្ញុំផឹកបានតែ3លីត្រណោះចឹងតើបានជាត្រឡប់មកវិញអូមេធំមកដល់ឯងតាមាននឹងបងទេអូនមាននឹងបងខ្លាំងទេស្ងួនតែបងវិញនឹងអូននឹងឡើងហូរទាំងផ្នែកតាចៃមកផ្ទះវិញហ៎ចាលោកតាអឺនេះលោកតាម
បាច់សួរខ្ញុំទេថាខ្ញុំមិនទៅជួបគូណាត់ខ្ញុំមិនធ្វើជាមនុស្សស្រីល្អខ្ញុំទុកគូណាត់ចោលចម្លើយគឺខ្ញុំស្អប់មនុស្សប្រុសមកផ្ទះវិញបាយជាមានទឹកមុខអូដូចជាបីសាច់ខ្លាកំមុំអញ្ចឹងណាអ្នកបងកុំថាឲ្យចៅដល់ម្លឹងពេកនេះហ่าលោកយាយទៅលោកយាយធំនៅមកបន្ទប់ខ្ញុំទៀតមកពីលោកយាយទាំងពីរហ្នឹងមែនចៅឯងបន្ទប់យាយចៅឯងហ្នឹងទូរស័ព្ទហ្នឹងវាមានបញ្ហាអីហ៎ហ៎មកពីទូរស័ព្ទហ្នឹងទៅខ្ញុំជីបុកគេអូមនុស្សហើយបុកមនុស្សបុកមនុស្សនឹងរបួសស្រាលធ្ងន់ហេអាចមានគេសាប់ដែរបើមានបញ្ហាប្រាប់តាណែណែពេលភាពភាពនិយាយមកចៃគឺមិនអីនោះទេគ្រាន់តែអឺគ្រាន់តែយ៉ាងម៉េចយ៉ាងម៉េចគឺមនុស្សរោគចិត្តហ្នឹងណាលោកតារោគចិត្តឯងរោគចិត្តហ្នឹងយ៉ាងម៉េចដែរចៃបើសិនជាមនុស្សរោគចិត្តហ្នឹងហ่าអូយវាធ្វើបាបចៅតែចៅមានជាប់មានតបៅកន្លែងណាខ្លះទេប្រាប់យាយមកចៅមានអីទៀតហើយមកទៀតអូមានបងរូបសង្ហាម្នាក់ដែលប្រាប់ឲ្យតាខលសទីសមវិញហើយគេមកដល់នេះឈុំទៀតអើខែគេឲ្យមកជួបមិនតែតែនិយាយគេមកចង់ជួបឥឡូវបាទយ៉ាទៀតនេះដល់ហើយណោះជាសុបាខ្ញុំឈ្មោះសិលាជាកូនរបស់លោកសុផាដែលលោកម្ចាស់តាក់ទងឲ្យមកការពិគ្រោះមិញនោះអីអាបបាក់រោចាត់អុយនេះយាយបែកកញ្ចិនក្រាស់ហៅលោកសិលាកូនទៅដល់ផ្ទះលោកម្ចាស់ហើយបាទអីម៉ាកូនបានមកដល់ម៉ាក់មិនបាច់បារម្ភទេណាម៉ាលើកូននិយាយបែបនេះម៉ាធូរទ្រូងបន្តិចខិតខំធ្វើការទៅណាកូនកុំឲ្យលោកម្ចាស់គាត់បារម្ភហើយកូនកំភ្លេចថាអ្នកផ្ទះបារម្ភពីកូនខ្លាំងណាបាទម៉ាកូនដឹងហើយម៉ាក៏ដូចគ្នាដែរណាមើលថែសុខភាពផងហើយបើមានរឿងអីប្រាប់ពេលឲ្យគេជួយទៅនេះប៉ុណ្ណឹងបានណាម៉ាព្រោះកូនមានរឿងដែលត្រូវធ្វើច្រើនទៀតណាម៉ាបាយបាយម៉ាកូនយើងវាមានសុខភាពល្អទេអីបាយទេអើកូនយើងគេប្រាប់ថាគេមិនអីទេបងហើយគេទៅដល់ផ្ទះលោកចាស់ហើយអញ្ចឹងលោកស្រីមិនបាច់បារម្ភទេទេវតានឹងជួយតាមថែសារគាត់ហើយសាធុសូមឲ្យលោកផងខ្ញុំកំកើតអីសោះខ្ញុំនិយាយខុសមែនលោកស្រីលោកផងបាននាំយើងមើលមុខខ្ញុំចឹងគាត់ទៅធ្វើជាអង្គរៈមិនមែនទ្រុសនៅធម្មតាទេណាបងប៉ាវ
ហានិភ័យខ្ពស់ខ្លាំងណាស់សុខហើយនឹងទុកណានៅទន្ទឹមគ្នានឹងចឹងហើយបានខ្ញុំសាធូកឲ្យទេវតាជួយតាមថែសារលផងហ្នឹងហើយអើយកុំងំគ្នាគិតច្រើនពេកឃើញយកលោកប្រុសណាត្រូវការកូនសិលាទៅចំនួនការងារគាត់ខ្លះខ្លះគាត់ថាបានដែរមិនអត់គិតមិនកើតទៅបងកូនណាធ្លាប់តែឃើញព្រឹកល្ងាចព្រឹកល្ងាចធ្លាប់តែបាត់បែបនេះចេះតែគិតឲ្យបងអូយលោកស្រីអីគិតច្រើនក៏នៅតែប៉ុណ្្នឹងដែរលោកប្រុសជាមនុស្សល្អទៅណាក៏មានអ្នកចាំជួយថែអាសាតាមមើលដែរណាមួយលោកប្រុសជាមនុស្សឆ្លាតវៃទៀតហើយបើលោកប្រុសក៏ដឹងថាលោកស្រីនៅតែអង្គុយបារម្ភពីគាត់ចឹងណាគាត់ប្រកាសធ្វើការស្ងប់ចិត្តទេខ្ញុំនិយាយត្រូវទេលោកប្រុសអាចយកការបានពងថែនឹងម៉ែនៅចែកគ្នាលេងនេះនឹងស្នៃខ្ញុំទៅខាងក្រៅរៀបបាយសិនទៅទៅរត់អូទៅតាមមានអីបបែវជួយអត់តាមចិត្តហ្នឹងមិនន័យថាមានចិត្តក៏បានអត់ចិត្តក៏បានអត់ចាំតែជួយឯងនេះទៅជួយសាទឹកអីអសួរអូលលោកតាខ្ញុំមិនព្រមទេហេតុអីមកចេះហៅឲ្យតប៉ែករកចិត្តឈួតនោះមកការពារខ្ញុំធ្វើអីទៅខ្ញុំធំហើយខ្ញុំចេះមើលថែខ្លួនឯងហីហ្នឹងហើយចេះមើលថែឲ្យបកបញ្ហាគេគ្រប់គ្នាតរហូតឲ្យជាតូចជាធំនេះទាំងតាធំនេះរវល់ប៉ុណ្ណាមកដល់ថ្ងៃនេះនេះគឺមកតែពីចៅនឹងណាចៅមិនព្រមស្ដាប់ណាយាយតូចយាយធំគាត់និយាយយ៉ាងណាក៏ស្ដាប់គ្នាមិនបានហើយចៅមិនព្រមធ្វើតាមតាហ្នឹងណាបានវាទៅជាអញ្ចឹងនេះតែប៉ុណ្្នឹងឯងមែនទេលោកតាលោកតាដូចជាជ្រុលនិយមពេកហើយពោះចៅពេជ្រជាអ្នកមហាកពូលល្បិចល្បែងល្បាញ់កលេចកលោចដាក់យាយទាំងពីរហ្នឹងណាវឹកចាំមើលយាយចាំមើលតើចៅពេជ្រនេះតុបជាប់ជាមួយកំឡោះសង្ហាដៃចៅថាអាមនុស្សរោគចិត្តនោះបានដែរអត់មែនហ្នឹងអូយយាយធំអ្នកនាងពេជ្រនេះខ្ញុំមិនមានថាម៉េចទេអ្នកនាងតូចពិតជារឹងមែនហ្នឹងនេះលោកយាយតូចលោកយាយធំព្រមទាំងលោកតានាំតាំងពីអង្គរៈខ្ពស់ស្អាតសង្ហាសមកធ្វើជាអង្គរៈហើយនៅតែមិនយកទៀតនេះបើខ្ញុំវិញណាហើយលឹងលឹកយាយទៅលោកយាយធំវិញឃើញមែនហ៎តបាក់យកតបាក់យកហើយមែនទេលោកយាយអើមែនអូខេខ្ញុំចង់បានអង្គរៈដែរហ្នឹងណាលោកតាប៉ាអូនផៃចង់បានអង្គរៈបងនេះស្ម័គ្រចិត្តកាពីអូន24ម៉ោងលើ24ម៉ោងនេះកុំមកបភ្លីកភ្លើដឹងអាណាកាពីអាណាទេមករៀនចុះកាពីខ្លែបានសិនទេយើងណាបានយកភ្នែកមើលឯងទេយើងទៅតែយកប្តីអ្នកដែលខ្ពង់ខ្ពស់អស់ឡើយចាប់ណាចង់នៅទីដែរហ្នឹងលោកតាជួយនិយាយគ្នាកុំឲ្យលោកតាហៅបែរអញ្ចឹងរៀបចំកៅអៅបើកលុយទៅផ្ទះអត់ចង់ទៅវិញផងតាអញ្ចឹងស្ដាប់គេស្ដាប់ឯងស្ដាប់ចាស់ទុំផងឥឡូវចេះតាសម្រេចហើយ
ឺសម្រាប់ថាអញ្ចឹងហាមប្រកែកខ្ញុំក៏សម្រាប់ចិត្តដែរមានមាត់តបាងទៀតនេះសម្រាប់មាត់ខ្លៅមិនហ្នឹងណាអត់សម្រាប់ថាអត់មាត់ទៀតហ្នឹងហាមប្រកែកបិទផ្លូវតបាងមិនដែរជប់សិនចាក់ពេជ្រខ្ញុំហត់ខ្ញុំចង់សម្រាប់ណាលោកយាយហើយរត់តែមិនចង់ឃើញមុខអាអ្នកខ្លះទៀតលោកផោចេញទៅបាទអត់ឲ្យទៅខ្ញុំចូលក៏បានកុំប្រកាន់ជាមួយនឹងប្អូនអីមុនដំបូងប្រតិកម្មតែប៉ុណ្្នឹងទេបាទលោកម្ចាស់ហើយនាំសិលាទៅសម្រាប់ទៅណាចាលោកខណែល្មមហើយហត់នឿយហើយទៅស្ងាត់សិនចុះណាមែនហ្នឹងដើម្បីយកកម្លាំងទុបទល់ជាមួយនឹងចៅពេជ្រហ៎អឺយកទៅបន្ទប់ខ្ញុំតែម្ដងទៅអីលោកខហ៎យកទៅបន្ទប់ខ្ញុំតែម្ដងទៅអីការពារអ្នកណាតែក្បែរបន្ទប់អ្នកហ្នឹងយល់ទៅចាអីយល់ហើយអញ្ចឹងទៅចោះតោះខ្ញុំជូនតាំងណាហើយមាននឹងបងទេអូនមាននឹងបងខ្លាំងទេស្ងួនតែបងវិញនឹងអូននឹងឡើងមកទាំងផ្នែកតាអញ្ចឹងខ្ញុំសូមអនុញ្ញាតទៅសម្រាប់ទៅណាបងអើយមាននឹងបងទេក្បែរគេគេល្អឬអន់តែបើតាមបងសន្មតអូនច្បាំងជាសុខហើយពេលនេះបាត់ដុំនឹងអូនឈឹងគ្មានលើសំលេងឆ្លងឆ្លើយយ៉ាងមិនហើយពើត្រានត្រាយបងបារម្ភពេលលាកន្លងបងនៅម្នាក់ឯងម្នាក់ឯងតែងចាំមើលអូនចង់ដឹងពីដុំនឹងស្ងួនតើអូនសុខយ៉ាងណាចង់ដឹងពីសង្សារថ្មីស្រីចង់ឃើញទាំងជីវិតពេលនេះអូននៅទីណាតើដឹងទេថាបងនឹងមាននឹងបងទេអូនមាននឹងបងខ្លាំងទេស្នួនតែបងវិញនឹងអូននឹងឡើងមកទាំងផ្នែកតាចង់ឲ្យវេលាត្រឡប់ណាចង់សូមអបអូនជាលើកចុងក្រោយតែគ្មានអបខាងឡើយសូមបីត្រឹមតែគិតថាជួបអូនមាននឹងបងទេអូនមាននឹងបងខ្លាំងទេស្នួនបើយើងអាចជួបជួនទូនអង្គួយបងលែងគិតអូនត្រូវកាវីក៏លែងអ
គេគេល្អឬអន់តែបើតាមបងសន្មតអូនច្បាំងជាសុខហើយពេលនេះបាត់ដុំនឹងអូនឈឹងគ្មានលើសំលេងឆ្លងឆ្លើយយ៉ាងមិញហើយពើត្រានត្រើយបងបារម្ភវេលាក៏ឡងបងនៅម្នាក់ឯងម្នាក់ឯងតែងចាំមើលអូនចង់ដឹងពីដុំនឹងស្ងួនតើអូនសុខយ៉ាងណាចង់ដឹងពីសង្សារថ្មីស្រីចង់ឃើញទាំងជីវិតពេលនេះអូននៅទីណាតើដឹងទេថាបងនឹងមាននឹងបងទេអូនមាននឹងបងខ្លាំងទេស្ងួនតែបងវិញនឹងអូននឹងឡើងហូរទាំងភ្នែកតាចង់ឲ្យវេលាត្រឡប់ណាចង់សូមអោបអូនជាលើកចុងក្រោយតែគ្មានអោកំឡើយសូមបីត្រឹមតែគិតថាជួបអូនមាននឹងបងទេអូនមាននឹងបងខ្លាំងទេស្ងួនបើយើងអាចជួបជួនទុំអង្គួយបងលែងគិតអូនត្រូវការអ្វីក៏លះបងបងឲ្យគ្រប់យ៉ាងសូមបីជីវិតសូមត្រឹមអូនមកជិតអើយបងថែដូចមុនមាននឹងបងទេអូនមាននឹងបងខ្លាំងទេស្ងួនតែនាំមកជូនលោកអ្នកដែរតែខ្លួនមិនអើផងណាកូនហើយមកលេងមិនទាន់ដេកទេស្មានហ្នឹងអូយឲ្យគេមិញលក់ទៅបងមកឯងស្ដាប់ឮអត់បើចាក់ភ្លេងឮតែដឹកដឹកដឹកនៅក្នុងក្លឹបទៅហើយនេះហើយបន្ទប់មួយណាជាអ្នកចាក់ដែរច្បាស់ជាបន្ទប់អ្នកកំឡោះនោះពីសល់ខែមិនទៅនោះចូលចិត្តស្ដាប់ភ្លេងហើយតាំងខ្លួនដូចតារាអញ្ចឹងអូយសំសៃណែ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 កំឡោះហ្នឹងហើយអញ្ចឹងមានតែមើលទេបងណាទៅមើលបាននេះទើបខ្ញុំអាចសម្រាកបានខ្ញុំមិនតានាងប្រមងសម្រាកហើយឈប់កោទៀតទៅកែកោពេកតិចក្លោកខួរនេះខ្លាចជាមនុស្សរោគចិត្តទៅត្រូវស្រីអានាងអត់ប៉ះរោគចិត្តអត់ប៉ះឈួតអត់ប៉ះលក់អត់ប៉ះសំឡូវអស់ហើយនេះនិយាយថាខ្ញុំកាយអូយបោះលើខែតែម្ដងណោះលោកបិស្ដីមកធ្វើបែបនេះអាមនុស្សឈ្មោះអានមនុស្សរបស់កាំស្កាត់មាត់ណាស់ដានាងនេះបើដានាងមិនព្រមស្កាត់មាត់ទៀតអាមនុស្សដែលដានាងជឿថាមនុស្សរបស់កាំនេះធ្វើឲ្យលើជីវិតទៅថាបាន
chụp đó má mình con chụp điếc thì nhớ mình hiện tình nhé sau bà đập yêu bà đập yêu rú thá à rú chất là bọc nhóm đi ha kìa rứ lai mơ mà xa mà xa hai vi mình rơi phê bà lìa mình rứ tí gần lại rứ con mình rớt một tay chặt bọc chạy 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 rồi mong đếch buôn à chụp thay sơ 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 lột chất chẳng mớ sao anh cứ xong được ôi lột ta mà chốc cài đi bỏ lột thích thật chẳng bàn toàn chụp ngươi là bỏ khán giả hả thế nào mình phải tới đắng bong bà xâm chỉ hiến cứ cái hai ta vừa đẹp bỏ tay chào dương năng à lên cứ vừa đẹp bỏ rõ làm bì mấy năng nà bong. Ôi chết sắp đi không? Chút, chút. Ủa, ok. Cứ khi chăm bàn chặt cao rồi rồi. Cấp nghe ai xâm rạc, bàn này sẽ rồi nè. Ôn khó ba khôi, lại chi mà riêng ra bông ta mình tròn tê ta là ai là bông mẹ đó khi nhóm school nẹ chùm nuôi mà nẹ anh school bỏ quá kích bà lót rồi nè đấy bởi cát rục chất của hai bài này hả ui chai rục chất tinh lại kia bát ao ai chẳng ngứa rục chất nó ngoài chí hơi chai ở phơi gì sóng xa chai tại mặt đường nè đi ba nè đi mình prom tới tiết ở trong sông tô phong